រីកិរិយានមស្ការថ្វាយបង្គំនៃខ្ញុំព្រះករុណាចូលមានដល់ព្រះដ៏មានព្រះភិអង្គនោះព្រះអង្គជាព្រះអរហន្តដ៏ប្រសើរទ្រង់ត្រាស់ដឹងនៅញយធម៌ទាំងពួងដោយប្រពៃចំពោះព្រះអង្គឥតមានគ្រូអាចារ្យណាប្រដៅព្រះអង្គឡើយ។ ចឹងយើងរំលឹកសារឡើងវិញតិចតិចនៅក្នុងអកុសលចេតសិក14។ មោហៈមានន័យម៉េច? មោហៈនឹងភាពងងឹតស្លុបនៃចិត្ត។ អហរិកៈមិនខ្មាស់បាប មិនខ្មាស់ឬក៏មិនហ៊ាន មិនខ្ពើម មិនរអើមចំពោះអំពើបាប អំពើបាបរបស់នរណាហ្នឹងហើយ ឬក៏ស្អប់។ អនតបៈមិនខ្លាច មិនញញើតចំពោះអំពើបាប អំពើបាបនរណា ខ្លួនឯងហ្នឹងហើយ។ ប៉ុន្តែយើងរាល់ថ្ងៃយើងមើលទៅ ជួនកាលយើងខ្ពើតែពើមតែបាបគេមែនទេ? វាមិនត្រូវផ្លូវទេ ខ្ពើមបាបខ្លួនឯងទៅជាកុសល។ អឺឧទ្ធចៈរវើរវា លោភៈជាប់ចិត្តពាក់ហ្នឹង។ បើយើងប្រែលោភៈប្រែតែចង់បានតែមួយមុខ វាអត់ត្រូវទេហ្នឹងហ្នឹង ជិពាក់។ ទិដ្ឋិ ទិដ្ឋិក្នុងទីនេះសំដៅដល់មិច្ឆាទិដ្ឋិ ការយល់ខុសហ្នឹងហើយ ជឿថាសែនទៅបានសេរីសួស្តី ទិដ្ឋិទេហើយ យល់ថាមករៀនធម៌ថ្ងៃនេះកើតសេរីសួស្តីលែងឈឺ មិច្ឆាទិដ្ឋិទេ នឹងនៅឈឺចឹងទៅ ច្រឡំតែមករៀនធម៌ទៅឈប់ឈឺទៅហ្នឹង។ មានអ្នក មានអ្នកហ្នឹងគឺការប្រកាន់ខ្លួន ឬក៏ប្រៀបផ្ទឹម ឬក៏តម្កើងខ្លួន។ អឺតោសៈ តោសៈហ្នឹងគឺទៅតោះបដិខៈថ្នាំងថ្នាក់ហ្នឹង គឺតោសៈហ្នឹង។ ខ្លាច ខ្លាចនេះមិនមែនដូចខ្លាចកន្លែងអនតបៈទេ កន្លែងអតបៈទេ ខ្លាចនេះគឺខ្លាចព្រូសបុល ខ្លាចខ្មោច ខ្លាចអីហ្នឹង សិតតែតោសៈហ្នឹងឯងហ្នឹងហើយ។ ឡានរេចកោតទឹកភ័យបពោះហ្នឹង តោសៈហ្នឹងឯង។ គេចាក់កលេច ឬក៏គឺពញាក់ភ្ញាក់កញ្ញាងហ្នឹង តោសៈហ្នឹងឯងហ្នឹងហើយ។ ចុះអ៊ីសាចំណែន ចុះប្រច័នប្តីអីហ្នឹងស្អីគេ? អ៊ីសាហ្នឹងឯងហ្នឹងហើយ។ មច្ឆរិយៈកំណាញ់ហ្នឹងហើយ។ កកចៈក្តៅក្រហាយ ក្តៅក្រហាយចំពោះរឿងអី? រឿងបាបដែលធ្វើហើយ និងរឿងបុណ្យដែលមិនបានធ្វើហ្នឹងហើយ។ អឺហើយយើងបន្តទៀត បញ្ចប់អកុសលចេតសិកថ្ងៃហ្នឹង ចាំមើលយើងចប់អកុសលចេតសិកហ្នឹងហើយ យើងរកអំពើឧក្រិដ្ឋណាដែលរួចផុតពីនោះ។ គាត់ទៅរាប់មិញចូលទាំងអស់ គឺអត់មានបានមួយ លើទី12នេះ គឺថៃនចេតសិក។ ថៃនៈ ថៃនតា ថៃណੰ សេចក្តីរួញរាឈ្មោះថាថៃនៈ។ ថៃនៈនេះក៏បីឃើញថាជាធัวបៀតបៀនចិត្តឲ្យថយចាកអារម្មណ៍ ឬជាសភាវធម៌គ្រប់សង្កត់ចិត្ត ធ្វើឲ្យចិត្តថយកម្លាំងហ្នឹងហើយ ដែលមិនក្លាហាននៅក្នុងកុសល ឬក៏មិនក្លាហាននៅក្នុងបាបហ្នឹងក៏មានដែរដូចជានៅក្នុងលោភៈមូលចិត្តចឹងបើសិនជាសុបាយត្រេកអរនឹងអីខ្លាំងដោយមិនចាំបាច់អ្នកបបួលអាហ្នឹងអត់មានថៃនមិទ្ធៈក្នុងហ្នឹងទេហ្នឹងហើយដល់ដូចជាមិនសូវចង់ទេទៅដើរលេងទៅកំសាន្តអីទៅមើលខារ៉ាអូខេហ្នឹងដូចជាមិនសូវចង់ដល់គេបបួលក៏ទៅត្រេកអរដែរប៉ុន្តែអមសូវខ្លាំងដោយសារមានអថៃណៈហ្នឹងវាមករាំងចឹងយើងមើលលក្ខណៈតិចតការរបស់ថៃណៈអនុសាហនៈលក្ខណៈមានការមិនឧស្សាហ៍ឬមិនអង្អាចជាលក្ខណៈណាខ្ជិលខ្ជិលហ្នឹងអាហ្នឹងឯងណាគូទៅទៅខ្ជិលខ្ជិលអាហ្នឹងឯងអាហ្នឹងឯងវិរិយៈវិណោទនៈរសាំងមានការកំចាត់បងនៅការព្យាយាមជាកិច្ចហ្នឹងតែវាចូលមកវាមកបំផ្លាញអាការប្រឹងប្រែងព្យាយាមរបស់យើងក្នុងរឿងអីក៏ដោយអសីសង្សីតនៈបច្ចុប្បដ្ឋានហ្នឹងមានការរួញរានៃចិត្តជាអាការៈប្រកបអរតិវិជ្ជាពិកាទីសុអយោនិសមនសិការៈបតដ្ឋានហ្នឹងមានអយោនិសមនសិការៈមិនទៅអយោនិសមនការការមិនពិចារណាបើនិយាយទៅយោនិសោមានន័យថាការធ្វើទុកក្នុងចិត្តដោយឧបាយនៃបញ្ញាគឺការពិចារណាដ៏ត្រឹមត្រូវដល់ទៅអយោនិសមនសិការៈហ្នឹងគឺការមិនពិចារណាដល់បាត់ល្អន់ក្នុងការមិនត្រេកអរក្នុងអរតិហ្នឹងនឹងការរារែកជាដើមជាហេតុចិត្តជាងសរុបមកវិញថាថៃអ្នកហ្នឹងសភាពដែលរារែកនៅក្នុងអំពើអីមួយរីរារីរាមិនវាមិនសូវចង់ហ្នឹងសរុបមកមិនបាច់ចាំអីពាក្យទាំងអស់ហើយសភាពនៃចិត្តធ្វើអីវាអត់ក្លាហានទេរារែករារែកក្នុងចិត្តហ្នឹងណាទាំងក្នុងកុសលទាំងក្នុងអកុសលហ្នឹងធ្វើឲ្យខ្សោយហ្នឹងហើយដូចឧទាហរណ៍ថាបើសិនជានៅក្នុងគ្រួសារអញ្ចឹងប្រពន្ធជេរមកធម្មតាវាយម្ដាយផាំងហ្នឹងមែនទេខឹងណាឧទាហរណ៍អញ្ចឹងអាហ្នឹងអត់មានថៃណៈទេពីព្រោះកំហឹងហ្នឹងវាមានកម្លាំងខ្លាំងប៉ុន្តែដល់វាកំហឹងហ្នឹងវាមានដែរតែមិនចង់វាយអីទេប៉ុន្តែដល់អ្នកដទៃគេញុះប៉ុណ្ណឹងឲ្យមិនដាក់ទៀតហ่ะណាប៉ុណ្ណឹងមិនដាក់ទៀតវាស្តៀងគ្នាឥឡូវចូលមួយទៀតរៀនទាំងពីរហ្នឹងតែម្ដងមិទ្ធៈចេតសិកព្រោះនៅក្នុងហ្នឹងកាលណាវាកើតកើតជាមួយគ្នារហូតថៃនមិទ្ធៈថៃនមិទ្ធៈហ្នឹងថៃហ្នឹងនិងមិទ្ធៈហ្នឹងបាទនេះវាកាន់តែខ្ជិលជាងមុនទៀតនេះមិទ្ធៈចេតសិកនេះមិច្ឆនតាមិទ្ធាំងសេចក្តីងោកងុយឈ្មោះថាមិទ្ធៈគណៈយើងងុយដេកអីហ្នឹងជាអកុសលថតជនយើងទីច្រឡំថាងុយដេកកុសលចាព្រះរហន្តអត់ចេះងុយសឹងទេតែលោកសម្រាកគ្រាន់តែមានអារម្មណ៍ថាអស់កម្លាំងបើសិនជាលោកអត់សម្រាកលោកអស់កម្លាំងតែអង្គុយស្ងាប់ហ៊ីមហូមអីដូចយើងអត់ទេហ្នឹងហើយយើងស្ដាប់ធម៌ស្រួលស្រួលហ្នឹងឃើញមេវាជ្រែកហ្នឹងងុយមែនអត់ណាហ្នឹងហើយតែញាតិញោមខ្លះគាត់កំពុងអថាបានស្ដាប់ថ្មទៅដេកលក់ស្រួលហើយវាស្រួលមែនប៉ុន្តែថៃនមិទ្ធៈហ្នឹងវាមានលក្ខណៈចិត្តស្ងប់ឲ្យលក់ណាបងន័យថាមិនទាំងបានស្ដាប់ធម៌ផងហ្នឹងប៉ុន្តែក្រំបើដែរបានដេកលក់នោះញាតិញោមក៏ចឹងបើថាអង្គុយនិយាយគ្នាលេងចេះងុយទេហ្នឹងហើយចាប់ផ្ដើមឲ្យមកស្ដាប់ធម៌ស្ដាប់អីចាប់ដើមល្ងុយចឹងហើយបានជាដើម្បីដែលស្ដាប់ធម៌ហ្នឹងនៅក្នុងកុសលចាត់ជាភាវនាដែរចាត់ជាសមាធិអញ្ចឹងវាត្រូវគូមួយវិរិយៈ ការព្យាយាមការបរឹងចិត្តហ្នឹងហើយបើមិនចឹងទេងួយដេកលើហ្នឹងមែនទេចឹងសេចក្តីងោកងុយងោកងក់ហ្នឹងឈ្មោះថាមិទ្ធៈមិទ្ធៈនេះជាសភាវៈធ្វើឲ្យចិត្តស្ទាក់ស្ទើរខ្ជិលងងុយងុយដេកឬក៏ស្ងាបហមហមហ្នឹងអាហ្នឹងហើយយើងជីវិតយើងរាល់ថ្ងៃមែនទេហ្នឹងហើយចឹងត្រូវស្គាល់មិត្តភក្តិដល់ពេលណាស្គាល់ពេលស្ងាប់ហ្នឹងឯងស្គាល់ពេលងុយហ្នឹងឯងពេលខ្ជិលណាបើមិនសង្កេតវាពេលហ្នឹងសង្កេតវាមិនឃើញទេថ្ងៃទៅយើងស្ងាប់អាហ្នឹងគោលចូលហ្នឹងហ្នឹងហើយចូលអត់ស្ងាប់ចូលចិត្តបៀតបៀននាមនាមនាមបៀតបៀនរូបរូបបៀតបៀននាមអានោះហ្នឹងបៃលនថាវាមិនមែនតែតាឯងទេវាបៀតបៀននាមកាយហើយនឹងរូបកាយនឹងផងដែរតែកាលណាចិត្តនឹងវាខ្សោយហើយវាប៉ះពាល់ដល់រូបកាយវាអត់ដាច់ពីគ្នាទេអាហ្នឹងប៉ុន្តែជាបឋមធានណាហ្នឹងប៉ុន្តែរូបកាយស្ងាប់យ៉ាងម៉េចក៏ដោយងុយយ៉ាងម៉េចក៏ដោយប៉ុន្តែបើចិត្តខ្លាំងវាអត់ងុយទេអត់ស្ងាប់ទេអាត្មាធ្លាប់លងុយអើយលងុយអាជិះឡានលងុយអើយលងុយដល់ឡានចង់ភ្លូកចូលកាឡាយោអស់លងុយអាលីងអើយឃើញរឿងចិត្តទេអើច្បាស់ណាស់ហ្នឹងច្បាស់ខ្ញុំកណាអត់ទៅមកកកែរស្វាបងងុយងុយកកែឲ្យកាត់មកចាអាត្មាកាលពីណាដូចជាឆ្នាំ2000គត់ណាឬក៏2001ហ្នឹងធ្វើដំណើរពីភ្នំពេញទៅអឺកំពង់ឆ្នាំងទៅមួយអង្គទៀតនោះលោកមានជីដូនលោកនៅកំពង់ឆ្នាំងហើយដល់ហើយទៅធ្វើដំណើរពីខេត្តកំពង់ឆ្នាំងទៅប៉លីទៅស្រុកបរិបូរណ៍ប៉ុន្តែជិះម៉ូតូអាហ្នឹងជិះម៉ូតូព្រោះធ្លាក់ពីលើម៉ូតូពីម្ដងហើយដល់ខំថប់ខំប្រឹងខំប្រឹងអញ្ចឹងទៅអាត្មាជិះពីមុខលោកពីក្រោយអោបអាត្មាលោតព្រោះធ្លាក់ពីបដងងុកដល់ងុករៀបចូលបន្លាយទៅបានលែងងុកលោតអញ្ចឹងអារឿងនោះរឿងចិត្តនឹងជាធំមកណាអញ្ចឹងបានជាអ្នកបដិបត្តិខ្លះលោកអត់មួយអាទិត្យអីនោះអត់ឬដូចជាអឹមចក្ខុបាលលោកអត់សឹង3ខែនឹងរហូតដល់ខូចភ្នែកហ្នឹងពេលវាពាក់ព័ន្ធនឹងសុខភាពក៏ពិតមែនប៉ុន្តែអាធំជាងគេគឺចិត្តហ្នឹងឯងសាកមើលទៅងុយងុយដេកបើកភ្នែកមលក់ក៏យ៉ាងម៉េចក៏ដោយណាគេថាខ្លាមកហើយអឺមិននោះស្ងាប់ទៀតអត់ទេមានតតបានកែខៃរាងកាយអីណាគ្រាន់តែផ្លូវចិត្តយើងទទួលបានតែប៉ុណ្្នឹងគឺស្វាងចេះរត់ចាប់ឈ្នះឥឡូវហ្នឹងមែនទេឥឡូវងុយងុយងុយគេបោះពោះដាក់មួយមកអូលោកជើងពួនអានឹងពិសោធន៍ឲ្យវាដឹងចឹងកាន់ពីហ្នឹងអាថៃណៈវាគ្រាន់តែរួញរាធ្វើមិនអោយក្លាហានប៉ុន្តែបើចូលដល់ងុយរហូតដល់លែងចង់ធ្វើអីល្មងគឺមិត្តភក្តិហ្នឹងឯងហ្នឹងហើយស្បោឯងហ្នឹងស្បោបាទមួយទៀតរំឡើងឆៃនឹងមកវាទៅធ្វើការរឿងរាធុញហ្នឹងហើយហ្នឹងហើយហើយដល់ពេលចិត្តងាយចឹងសប្បាយចិត្តវិញណាដល់ជិះចាប់ការងាររឿងមានរាល់ថ្ងៃអត់ដឹងឈ្មោះហ្នឹងហើយហ្នឹងយើងគ្រាន់តែតែពិតវាមាននៅក្នុងជីវិតហ្នឹងឯងយើងគ្រាន់មករៀនហែកមើលថាណាស្អីណាស្អីណាស្អីហ្នឹងឯងមិនដល់ដឹងទេស្រួលគុណដឹងមុខសញ្ញាហ្នឹងហើយបាទលក្ខណៈតិចតកៈរបស់មិត្តភក្តិអកម្មញ្ញតាលក្ខណៈមានភាពមិនគួរដល់ការងារមានន័យថាវាមិនរហ័សរហួនណាងើបឡើងនៅអែនអនពុតខ្លួនពុតខ្លួនស្រួលទេពុតខ្លួនហ្នឹងបើពិខុក្រោកឡើងពុតខ្លួនត្រូវទៅក្រោកឡើងពុតខ្លួនអីអឺហ្នឹងណាត្របាត់ទៅគាត់មួយបាទ ព្រោះនៅក្នុងអំណាចខ្ជិលហ្នឹងអញ្ចឹងកំណត់ការក្រោកឡើងត្រូវក្រោកឡើងរហ័សអេនអនពួតខ្លួនមើលដូចឆ្កែឆ្កែតែងើបពីដីវាធ្វើម៉េចណាញាតិញោមអត់មានបាត់អីទេប៉ុន្តែគ្រាន់តែវានៅក្នុងខ្ជិលហ្នឹងហ្នឹងហើយជាអូសកាយជាអូសចិត្តហ្នឹងជាអកុសលអាហ្នឹងជាអកុសលនៅក្នុងលោភៈហ្នឹងហ្នឹងអង្គុយសកុំអង្គុយអាំងភ្លើងហ្នឹង ងើបអត់ព្រមទៅណា ហ្នឹងហើយអាហ្នឹងឯងថៃនមធៈហ្នឹងឯងអញ្ចឹងយើងមើលមើលសួរតធัวហ្នឹងសម្រាប់ជនជាតិអីមិនមែនតែមនុស្សទេឆ្កែក៏ដោយគោក៏ដោយស្អីក៏ដោយវាមានគ្រប់ទាំងអស់អញ្ចឹងបានជាកុសលាធម្មាអកុសលាធម្មាវាជាសកលធម៌តិចច្រឡំថាធម៌ហ្នឹងសម្រាប់ពុទ្ធសាសនាខ្មែរចុះណូអ៊ីស្លាមក៏មានដែរអាហ្នឹងមានអត់អ៊ីស្លាមមានអត់មានហ្នឹងហើយ មានប៉ុណ្ណឹងគេនិយាយអត់គឺហ្នឹងគេមិននិយាយឲ្យទៅវាមានគេមិនដឹងតែមិនដឹងតែប៉ុណ្្នឹងឯងគេតែយើងសំណាងបានដឹងហ្នឹងអោអ្នកហនិរសੰមានការបិទបាំងសហជាតិធម៌ជាកិច្ចមានតែធ្វើឲ្យសហជាតិធម៌ផ្សេងផ្សេងវាខ្ជិលតាមវាដែរនឹងទាំងរូបសហជាតិធម៌រូបរួមទាំងរូបនឹងផងដែលយើងនិយាយមិញណាសហជាតិធម៌យើងបូកទាំងរូបកាយយើងហ្នឹងវាទៅជាអូសអស់ទៅលីនតាបច្ចុប្បដ្ឋានហ្នឹងមានការរាថយឬរួញរាងងងងក់ងក់ហ្នឹងជាអាការៈប្រកបគណៈស្ងាភោមហមខ្ជិលអង្គុយតាណាត្រឹងតនឹងអត់ចង់ងើបណាហ្នឹងហើយ ចឹងលោកចាស់ព្រឹកដាក់អាឡាមហើយអត់ងើបដាក់អាឡាមម្ដងទៀតអាហ្នឹងអីដែរអាហ្នឹងហើយអីដែរតែបើអត់រួចអាហ្នឹងដឹងមកមកមាន5ទៅទៅមក យើងខ្លាចព្រោះទៅយើងអត់ខ្ជិលទេតែយើង feel តែគូហ្នឹងហើយយើង សម្រាប់តិច ទៅទៅអាហ្នឹងចូលអាហ្នឹងដែរ ទៅយកអត់ដុតថៃ មួយមួយ ទៅលោខ្លាចខ្លាចអត់ខ្លាច វា feel ទោសៈមួយគូហ្នឹងហើយជើងកាលវាដោយសារទោសៈហ្នឹងហើយទោសៈវាមានអថៃណៈហ្នឹងដែរតាថៃណៈមិត្តភៈហ្នឹងកើតជាមួយទោសៈកន្លែងកម្លាំងខ្សោយនោះថៃណៈហ្នឹងកើតនៅក្នុងចិត្តដែលជាសសង្ខារិកៈយើងទោសៈក៏វាមានសសង្ខារិកៈដែរហ្នឹងទាំងពីរហ្នឹងថៃនមិត្តភៈមិនកើតតែជាមួយលោភៈណាកើតជាមួយនឹងទោសៈមូលចិត្តមួយដួងទៀតវាកើតមួយចិត្ត5ដួងនិយាយទៅលោភមូលចិត្តដែលជាសសង្ខារិកៈ4ហើយនឹងទោសមូលចិត្តដែលជាសសង្ខារិកៈ1ហ្នឹងហើយមិនរួចខ្លួនទេហ្នឹងហើយហ្នឹងដល់យើងរៀនពីអកុសលរៀនពីបាបនៅក្នុងចិត្តរបស់យើងយើងមិនដឹងទៅរកគ្រូណាមកផ្ដាច់កម្មពីអីវានៅហ្នឹងបើមិនចម្រើនសតិស្មារតីរាល់ថ្ងៃដើម្បីតាមដានវានោះដល់ពេលយល់អាហ្នឹងច្បាស់ទៅពិធីការទាំងឡាយហ្នឹងអស់ខ្សោះមកណាបន្តឋានរបស់វាដូចអយន្តដូចថៃណាដែរអញ្ចឹងរឿងពាក្យបាលីអីច្រើនទៀតសម្រាប់ញាតិញោមមកអានសង្កេតពិនិត្យទេប៉ុន្តែសរុបសេចក្តីមកថាថៃណៈនេះវារៀងរួញរាមិនក្លាហានហើយដល់មិត្តភៈហ្នឹងវាងុយខ្ជិលតែប៉ុណ្្នឹងចេះប៉ុណ្្នឹងបានថៃណៈនិងមិត្តភៈចេតសិកទាំងពីរនេះប្រកបជាមួយនឹងចិត្តដែលជាសសង្ខារិកៈ5ដួងនេះគឺក្នុងលោភមូលចិត្ត4និងទោសមូលចិត្ត1ចេតសិកទាំងពីរនេះកើតរួមគ្នាជានិច្ចដោយប្រៀបថៃណៈដូចជាអណ្ដាតភ្លើងមិត្តភៈដូចជាពន្លឺបើភ្លើងធំពន្លឺក៏ច្បាស់បើភ្លើងតូចពន្លឺក៏អន់ថយពីរនឹងមិនដែលបែកគ្នាទេតែកើតកើតទាំងពីរហ្នឹងហើយចាប់បានទេហ្នឹងហើយសបោហ៎ហ្នឹងយើងបឋិជនដែលចិត្តរវើរវែងហ្នឹងយើងត្រូវការដេកច្រើនយ៉ាងហោច7 8ម៉ោងអីចឹងទៅប៉ុន្តែបើអ្នកចម្រើនដោយចិត្តចិត្តស្ងប់ល្អហ្នឹងតែ4ម៉ោងគ្រប់ម៉ោង គ្រប់ព្រះអង្គតិចតិចពីព្រោះព្រះអង្គចូលឈានរហូតអាឈាននឹងឯងដែលជំនួសឲ្យការសឹងកាលណាពេលព្រះអង្គសម្ដែងចប់មកគាថាហ្នឹងយើងអនុមោទនាលោកចូលផ្លឹបសម្រាប់មកផ្លេតហើយយើងអត់ដឹងព្រះអង្គចេញមកវិញតទៀតអានេះជាការសម្រាប់របស់ព្រះអង្គជាការសម្រាប់គឺសម្រាប់មិនមែនដោយថៃនមិត្តៈទេសម្រាប់ដោយឈានលោកចាស់មានច្បាប់ខ្លះទេបាទមានតាំងតាតែក្រៅតែដឹងថាចំណែកពេលណាដែលយើងចិត្តស្ងប់ល្អមិនយល់សពញ៉ែញ៉ៃសន្តិចក៏គ្រប់ដែរតែសពច្រើនវាអត់សម្រាប់ទេចឹងសម្ដេចជួនណាតតាមដែលអ្នកនៅចិត្តនឹងប្រាប់លោកសឹងតែ4ម៉ោងឯងសឹងតែ4ម៉ោងណាលីថាលោកចាំសឹងដាក់ផ្លែ10ហ្នឹងហើយយប់យប់ទូយាមវាចែកជា3បឋមយាមមជ្ឈិមយាមនិងបច្ឆិមយាមបឋមយាមនេះចាប់ពីម៉ោង6រហូតទៅដល់ម៉ោង10ហ្នឹងអត់ទេហើយម៉ោង10ទៅដល់ម៉ោង2អាហ្នឹងមជ្ឈិមយាមលោកសឹងអាយាមទី2ហ្នឹង ហ្នឹងល្អជាងគេអារម្មណ៍ស្ងប់ហ្នឹងហើយបើគិតតាមពេទ្យអាម៉ោងហ្នឹងល្អមែនគិតតាមពេទ្យពីម៉ោង11ដល់ម៉ោង1ជួយថ្លើមការដេកលក់ម៉ោងហ្នឹងអញ្ចឹងខណៈការសឹងរបស់ស័ក្តិមនសក្យបុត្រដែលព្រះអង្គរៀបចំហ្នឹងគឺត្រូវចំអាសុខភាពយើងហ្នឹងមកឥឡូវនោះពួកវិទ្យាសាស្ត្រពេទ្យហ្នឹងទទួលស្គាល់រឿងរៀបចំរបស់ព្រះពុទ្ធច្រើនណាស់តាំងពីអាសឹងម៉ោងហ្នឹងនាំឲ្យសុខភាពល្អហើយនឹងដោយអាការមិនបរិភោគអាហារពេលល្ងាចនាំឲ្យឈាមដើរស្រួលអីហ្នឹងទទួលស្គាល់ពេទ្យនៅកាណាដានិយាយម៉ោង6ដល់ម៉ោង10ហ្នឹងគឺមិនតាន់សឹងទេញ៉ាំអីហ្នឹងវាពុលអាហារពុនអីហ្នឹងសូមឲ្យអារម្មណ៍ហ្នឹងហើយអូខេអញ្ចឹងបញ្ចប់ពីហ្នឹងហើយចូលចុងក្រោយទី4វិជកិច្ឆាចេតសិកវិកតាចេកិច្ឆាតិវិជកិច្ឆាឈ្មោះថាវិជកិច្ឆាព្រោះអត្ថាសេចក្តីពិតក្នុងចិត្តទៅប្រះហើយបានដល់សេចក្តីសង្ស័យ8យ៉ាងមានន័យថាភាពច្បាស់លាស់ក្នុងចិត្តហ្នឹងវាអត់មានក្នុងន័យអញ្ចឹងសង្ស័យមិនដាច់ស្រេចមិនអាចសម្រេចធ្វើអីមួយឲ្យវាច្បាស់មាន8គឺសង្ស័យក្នុងព្រះពុទ្ធសង្ស័យក្នុងពធសង្ស័យក្នុងព្រះសង្ឃសង្ស័យក្នុងសិក្ខាសង្ស័យក្នុងអតីតធម៌សង្ស័យក្នុងអនាគតធម៌សង្ស័យក្នុងអតីតនិងអនាគតធម៌សង្ស័យក្នុងបរិច្ចសមុប្បាទសង្ស័យក្នុងពុទ្ធនឹងមានន័យថាមិនដឹងពុទ្ធនឹងមានមែនមែនអត់ផងសង្ស័យតែគេគ្រាន់តែឧបដឹកឡើងដើម្បីណែនាំមនុស្សកុំឲ្យធ្វើអាក្រក់អីប៉ុណ្ណឹងឃើញទេអញ្ចឹងការសង្ស័យរបៀបនឹងកើតឡើងចំពោះបុគ្គលបែបណាចំពោះបុគ្គលដែលអត់ច្បាស់នឹងធម៌ហ្នឹងឯងដោយឡែកបុគ្គលដែលច្បាស់នឹងបរមត្តធម៌មិនអាចបដិសេធបានដែរកាន់តែរៀនកាន់តែយល់កាន់តែដឹងថាក្រៅពីពុទ្ធសម្ដែងអត់បានមែនសង្ស័យក្នុងពធមិនដឹងថាធម៌នឹងរៀនទៅមានប្រយោជន៍មានប្រយោជន៍មែនអត់ផងហ្នឹងហើយសង្ស័យក្នុងព្រះសង្ឃសង្ស័យថាមិនដឹងថាមានអ្នកបដិបត្តិទៅរួចផុតទុក្ខមែនអត់ផងហ្នឹងហើយ សង្ស័យថាលោកពិតពិតអញ្ចឹងអេពិតពិតជាលក្ខណៈបុគ្គលអត់អីប៉ុន្តែសង្ស័យក្នុងទីនេះជាន័យសរុបឧទាហរណ៍ថាអ្នកដែលដើរតាមមាគ៌ាពធត្រឹមត្រូវហ្នឹងដែលថានាគាពធត្រឹមត្រូវហ្នឹងរួចផុតទុក្ខមែនដឹងមានអត់ផងប៉ុន្តែបើលក្ខណៈសង្ស័យបុគ្គលជាលោកនេះលោកនោះលោកសង្ស័យធ្វើអាក្រក់អីគេមិនមែនទេមានអាហ្នឹងឯងពួកអំពើខ្លះធ្វើឲ្យយើងសង្ស័យមែន មិនបែធរចុះដូចថាលោកខ្លះលោកមានធម៌ផ្សេងពីព្រះអង្គទេថាធម៌អីធម៌អីស្អីជីហ៎ដល់អញ្ចឹងហើយយើងអត់ដឹងអត់ដឹងសង្ស័យទៅធនធម៌របស់ពុទ្ធដែរអញ្ចឹងអញ្ចឹងអីទៅអាហ្នឹងវាចាត់ចូលព្រោះយើងអត់ច្បាស់និយាយរំទៅអត់ច្បាស់ហ្នឹងហើយធัวជ័យធัวសោតអីញ៉ៃញ៉ៃមិនដោះគ្រោះអីញ៉ៃញ៉ៃចូលឡើងហ្នឹងសង្ស័យក្នុងសិក្ខាស សិក្ខានឹងសិក្ខា3គឺសីលសិក្ខាសមាធិសិក្ខាឬក៏ចិត្តសិក្ខានិងបញ្ញាសិក្ខាសង្ស័យជាលើសិលអីហ្នឹងហ្នឹងក្នុងសិលអីហ្នឹងការបដិបត្តិសិលហ្នឹងពិតជានាំមកនូវប្រយោជន៍មែនអត់ទៅបើអាចសង្ស័យថាសិលឯងបរិសុទ្ធអត់ហ្នឹងមែនមែនមែនអានេះវាសង្ស័យដើម្បីផ្ទៀងផ្ទាត់ទេសង្ស័យក្នុងអត្តន័យធម៌ធម៌ហ្នឹងមានន័យថាម៉េចអាហ្នឹងមិនមែនដល់ហ្នឹងឯងដូចយើងកើតចម្ងល់ចង់សួរផ្ទៀងផ្ទាត់ថាតើអត្តន័យដែលយើងយល់ហ្នឹងត្រូវឬអត់អាហ្នឹងមិនមែនវិជ្ជកិច្ឆាហ្នឹងទេកណាធ្លាប់ជួបនិយាយក៏ថាសិលហេតុដាច់ហើយកណាសួរថាដូចថាសុនសិល5ហ្នឹងសិលយើងប្រហែលដាច់បាត់ហើយអាហ្នឹងមិនមែនវិជ្ជកិច្ឆាហ្នឹងមិនមែនទេគោចឹងថាជាពុទ្ធជនអត់មានរួចពី8ហ្នឹងអត់តែនៅជាពុទ្ធជនអត់ទេគ្រាន់តែថាបើយើងបានសិក្សាត្រូវហ្នឹងហើយបានខ្សែគប់ត្រូវសិក្សាត្រូវយល់ទៅអាហ្នឹងវាក្រាបទៅជាអនុស័យវាមិនក្រោកក្រៀតហ្នឹងហើយវាមិនក្រោកក្រៀតទេតែវាក្រាបទៅជាអនុស័យមើលទៅដូចអត់មានចឹងហ្នឹងងាប់ពីហ្នឹងទៅកើតមកវិញចំតកូលមិឆាទិដ្ឋិណាអាហ្នឹងមកវិញដែរហ្នឹងហើយហ្នឹងហើយឬក៏ពេលដែលយើងជ្រះថ្លាមើលទៅដូចអត់សង្ស័យអីដល់ពេលយើងបែកពីកល្យាណមិត្តទៅទៅនៅឯណាណីខ្សែគប់ខុសទៅមកវិញអស់លិចយូរគុណម្លាស់ខែហ្នឹងហើយមិនបាច់ដល់ងាប់ទេហ្នឹងហើយអឺហើយសង្ស័យក្នុងអតីតកាលហ្នឹងសង្ស័យថាជាតិមុននឹងមានមែនអត់ផងហើយប្រជាជនយើងភាគច្រើនគឺសង្ស័យអានោះទៅសំណួរហ្នឹងមានជាតិមុនអត់រឿងសង្ស័យដោយសារអីក៏ដោយសារមិនតន់ឃើញពីធម៌ដែលកើតពីបច្ច័យហ្នឹងហើយមិនឲ្យគាត់សង្ស័យក៏មិនបានដែរព្រោះគាត់មិនដឹងជាតិមុនមានអត់មិនសូវហ្មងណាជាតិក្រោយនឹងកើតអីនេះនេះនេះចូលទី6ហ្នឹងនេះសង្ស័យក្នុងអនាគតធម៌នេះហ្នឹងហើយជាតិក្រោយហ្នឹងងាប់បន្ទាប់ពីស្លាប់ហ្នឹងមានរឿងអីកើតឡើងមិនដឹងមានជាតិក្រោយទៀតមែនអត់ផងឬក៏កើតជាស្អីអីចេះតែគិតផ្ដេសផ្ដាស់ចឹងទៅនៅក្នុងបុថុជនយើងហ្នឹងហ្នឹងហើយឆ្ងល់ចេះតែឆ្ងល់ហើយចេះសួរជាតិក្រោយមានអត់ជាតិក្រោយមានអត់ប៉ុន្តែរឿងរាល់ថ្ងៃហ្នឹងអត់រៀនទេទៅចង់ដឹងអារឿងមិនគួរដឹងហ្នឹងហ្នឹងហើយជាតិនេះឆាតោដោយសារកន្លែងនេះចែកអញ្ចឹងមនុស្សខ្លះវាគិតធ្ងន់ទៅលើអតីតកាលអ្នកខ្លះគិតធ្ងន់ទៅក្នុងអនាគតអ្នកខ្លះមានទាំងពីរហ្នឹងតែមកសង្ស័យក្នុងអតីតធម៌ផងហើយនិងអនាគតធម៌ផងអតីតធម៌អនាគតធម៌ហ្នឹងគឺចំពោះខណ្ឌធាតុអាយតនៈហ្នឹងឯងបើយើងនិយាយដោយបញ្ញត្តិគឺជាតិកំណើតហ្នឹងឯងហើយសរុបមកទាំងអស់ហ្នឹងដែលវាមានអាទាំងអស់ហ្នឹងមកពីមិនច្បាស់នៅក្នុងបដិច្ចសមុប្បាទនេះសង្ស័យនៅក្នុងបដិច្ចសមុប្បាទធម៌ហ្នឹងធម៌ជាតិកើតពីអីនាំឲ្យកើតអីអីនាំឲ្យកើតអីអីនាំឲ្យកើតអីហ្នឹងចាប់ពីទី1មកដល់ទី7មកសរុបទី8ហ្នឹងហើយបើច្បាស់អានេះអាហ្នឹងលែងឆ្ងល់មកពីមិនច្បាស់អាហ្នឹងបានឆ្ងល់ទាំងអស់ហ្នឹងនេះសរុបមកទី1និងទី8អ្នកណាឃើញធម៌នៅនឹងឃើញពុទ្ធអញ្ចឹងឃើញពុទ្ធឃើញធម៌ឃើញធម៌ឃើញពុទ្ធហ្នឹងគឺឃើញបដិច្ចសមុប្បាទហ្នឹងឯងណាឃើញបដិច្ចសមុប្បាទធម៌ហ្នឹងឯងបើមិនឃើញបដិច្ចសមុប្បាទធម៌ដោយបញ្ញាទេឈ្មោះថាមិនឃើញព្រះសម្មាសម្ពុទ្ធដោយសេចក្តីពិតទេហ្នឹងហើយអញ្ចឹងយើងមើលលក្ខណៈតិចតកៈរបស់វិជកិច្ឆាសង្សយៈលក្ខណៈមានការសង្ស័យជាលក្ខណៈកម្បនរក្សាមានការញាប់ញ័រក្លែងក្លងស្ទាក់ស្ទើរជាកិច្ចវិនិច្ឆយបច្ចុប្បដ្ឋានាមានការវិនិច្ឆ័យមិនដាច់ស្រេចមិនបានជាអាការៈប្រកបអនេកសគាហបច្ចុប្បដ្ឋានាវាឬមានការនេះវាហ្នឹងប្រែថាឬមានការកាន់យកចំណែកតែម្យ៉ាងមិនបានជាអាការៈប្រកបមានន័យថា ដូចផ្លូវពីរអញ្ចឹងយើងយើងជ្រើសយកមួយវាអត់កើតសភាពវិជកិច្ឆាហ្នឹងឲ្យជ្រើសយកមួយណាឲ្យប្រកាសវាអត់កើតទេដូចជំនឿយើងអញ្ចឹងយើងថាងអីនៅតែជាប់អាដេញអីអាគុំសមអាយុកុំបើមិនជឿកុំប្រមាទគឺយើងសម្រេចវាអត់កើតទេសម្រេចថាដាច់ខាតមកអត់កើតនៅនៅពេលវិជកិច្ឆាហ្នឹងគឺសម្រេចអត់កើតទេនេះផងនោះផងដាក់កាឡាច្រើនជាន់ទៅទៅរួចមួយត្រូវមួយនឹងវត្តក៏ទៅទៅរោងអ្នកតាក៏ទៅទៅនឹងចាក់ខ្សែអាហ្នឹងហ្នឹងហើយវាវាអត់ច្បាស់ហ្នឹងហើយដំណើរអរិយបុគ្គលអត់មាននេះផងនោះផងទេមួយណាគឺមួយហ្នឹងអញ្ចឹងដូចយើងទៅផ្លូវតែផ្លូវបំបែកច្រើនប៉ុន្តែដើម្បីទៅមុខរួចតើជ្រើសយកមួយបើជ្រើសយកមិនបានគឺរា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 នឹងឯងនេះហងនេះនេះនេះផងជ្រើសយកទៅខ្លាចខុសហ្នឹងហើយហ្នឹងហើយខ្លាចខុសហ្នឹងឯងហ្នឹងហើយទៅផ្លូវនោះស្ដាយផ្លូវនេះទៅផ្លូវនេះស្ដាយផ្លូវនោះហើយដំណើរវាអត់លឿនទេទៅមុខអត់រួចអញ្ចឹងតាំងពីមុនមកគាត់នៅប៉ុណ្ណាចុងបញ្ចប់គាត់នៅតែប៉ុណ្ណឹងព្រោះចេញវាអត់រួចចាក់ខ្សែច្រើនចាក់ខ្សែច្រើនពេកហ្នឹងហើយហើយសួរថាអ្នកដែលមានវិជកិច្ឆាខ្លាំងហ្នឹងសួរគាត់ចង់ឲ្យខ្លួនគាត់អញ្ចឹងអត់អត់ទេមិនមែនជារឿងគូស្ដីបន្ទោសទេណាគូអាណិតគាត់ទៅមុខអត់រួចទៅមិនរួចទេវិជកិច្ឆាហ្នឹងហើយគ្រាន់តែសង្ស័យថាវាមានពិតដែរណាកុំប្រមាទបើមិនជឿកុំប្រមាទអាគណៈសង្ស័យថាវាមានពិតមិតពិតមិនពិតវានាំមកចេះមកចន់ហ្នឹងជាអកុសលនៅក្នុងមោហៈមូលចិត្តហ្នឹងបើនិយាយពីទោសធំជាងអាទៅលួចគេទៀតទោសក្នុងសង្សារវដ្តបើទោសជាប់គុកជាប់ច្បាប់អត់ទេតែបើទោសក្នុងសង្សារវដ្តអាសម្រេចចិត្តទៅមុខមិនរួចហ្នឹងគឺធ្វើឲ្យសង្សារវដ្តវែងជាងត្រូវអនន្តរិយកម្មទៀតប៉ុន្តែយើងមើលទៅដូចអត់ធ្ងន់ទេព្រោះវាអត់បែបប៉ះពាល់នរណាវាអត់បៀតបៀននរណាអត់ធ្វើខូចប្រយោជន៍គេប៉ុន្តែបើសម្រាប់តែខ្លួនឯងនេះធ្វើឲ្យដំណើរសង្សារវដ្តនឹងកាន់តែវែងវែងជាងអនន្តរិយកម្មទៀតវែងហើយយ៉ាតែផ្លាត់ខ្លួនដែរហ្នឹងហើយហើយតែមានអាហ្នឹងហើយវាក្តោបដោយមោហៈយូរយូរទៅអនន្តរិយកម្មវាកើតដោយសារតែអាហ្នឹងចឹងហើយបានព្រះសម្មាសម្ពុទ្ធព្រះអង្គដាក់សម្មាទិដ្ឋិជាខាងដើមតម្រង់ទិសសិនតម្រង់ទិសសិនឲ្យយល់ត្រូវសិនចាប់យកមួយឲ្យបានបើមិនចឹងអ្នកចេញដំណើរមិនរួចទេសំខាន់ណាស់ណាកន្លែងហ្នឹងមានបុណ្យទៅឃើញឈើកាប់អាហ្នឹងគេជាថាទៅនេះនេះបញ្ជាក់ចុងក្រោមនេះគប្បីឃើញថាវិជកិច្ឆានេះជាធម្មជាតិធ្វើនៅសេចក្តីអន្តរាយដល់ការប្រតិបត្តិត្រឹមត្រូវតាមធម៌ឃើញទេតែកាលណាមានវិជកិច្ឆាហ្នឹងมันអាចឲ្យយើងប្រតិបត្តិត្រឹមត្រូវបានទេរេរែករេរែកទោះបីចំអាកន្លែងត្រូវហើយហ្នឹងវានៅអត់អស់ពីពោះពងទេដឹងមែនមែនអត់ផងឃើញទេដឹងមែនមែនអត់ផងនិយាយចាំនឹងរឿងចំកណាចំហ្មងមិនថានិយាយច្រើននេះគាត់មានរឿងកណាហ្នឹងហ្មងអញ្ចឹងហ្នឹងដូចថាវត្តទី3នេះដឹងដែរដឹងថាផ្លូវត្រូវផ្លូវល្អប៉ុន្តែមានឪពុកម៉ាក់នៅនោះច្រើនចាំទៅចេះចាំទាញថាមិនបានត្រូវទៅបានតែប៉ុន្តែដល់គុណដល់គុណចង់និកាថាអាសង្សារវត្តយូរណាស់អាហ្នឹងកណាភ័យវិញជួយគេដែរ ដកខ្លួនចេញ អឺ នឹកអាណិតពួកម៉ាក់នោះ ចេះបើយើងទៅដោយការសង្គ្រោះវត្តនេះផងវត្តនោះផងទៅដោយការចង់សង្គ្រោះមិនមែនអាហ្នឹងទេ ចានេះ អានេះអាទៅនេះផងទៅនោះផងនោះទៅដោយគំនិតទៅដោយការរារែកផ្លូវចិត្តឧទាហរណ៍ដូចពេលដែលអឺទេវទត្តបំបីភិក្ខុសង្ឃ500ចេញពីព្រះអង្គទៅនោះនៅពេលហ្នឹងព្រះសិរីបុត្រមោគលានលោកទៅជួយវាមិនមែនទៅពុទ្ធផងទៅទេវទត្តផងទេបំណងហ្នឹងទៅយកមកតានឹងអញ្ចឹងមិនមែនដំណើរដោយជើងទេអញ្ចឹងយើងប៉ាន់ស្មានមនុស្សដោយគ្រាន់តែគេទៅជាមួយទៅជាមួយយើងចេះគិតថានឹងអញ្ចឹងដែរមិនមែនទេជួនកាលគេទៅបំណងគេផ្សេងកាលនោះទេវទត្តគេធ្វើរឹកដោយពុទ្ធអញ្ចឹងណា ព្រះអង្គព្រះអង្គគង់សម្ដែងធម៌យូរទៅរយចកេះព្រះអង្គតម្រេតទៅឲ្យអានន្ទអីសម្ដែងជំនួសឲ្យសរិបុត្រជំនួសដល់ពេលគេកំពុងតាពយល់ធម៌ចឹងទៅព្រះសរិបុត្រមកកលៀនទៅគេសប្បាយចិត្តគេថាឃើញទេសំបីសរិបុត្រមកកលៀនក៏មករកយើងដែរសប្បាយចិត្តគេឲ្យគេអង្គុយធ្វើដូចព្រះអង្គចឹងគេធ្វើពុទ្ធហើយពេលហ្នឹងគេតាំងចិត្តគេធ្វើពុទ្ធហើយដល់ហើយទៅសរិបុត្រហើយមកកលៀនអង្គុយឆ្វេងស្ដាំចឹងទៅគេហាប់គេប្រាប់សរិបុត្រមកកលៀនសរិបុត្រមកកលៀនឯងសម្ដែងធម៌ជំនួសយើងយើងតម្រេតបន្តិចតម្រេតបន្តិចមិនដូចព្រះអង្គណាតម្រេតទៅសមុកខុលហ្នឹងហើយដល់សមុកខុលទៅបានពេលហ្នឹងសរិបុត្រមកកលៀននិយាយពីធម៌ពិតមកពួកភិក្ខុអស់ហ្នឹងមិនមែនភិក្ខុអ្នកចេះដឹងទេ500ដែលដើរតាមទេវទត្តសិតតែពួកអ្នកបួសថ្មីថ្មីហើយអត់ដែលបានរៀនសូត្រអីចឹងទៅស្មានតែទេវទត្តនោះល្អជាងពុទ្ធពួកទេវទត្តគេលើកអវិន័យ5ឲ្យលើសព្រះអង្គនោះភិក្ខុឲ្យនៅតែក្នុងព្រៃអត់ឲ្យនៅស្រុកឲ្យនៅតែក្រោមម្លប់ឈើមិនឲ្យនៅក្នុងកុដឲ្យបងតែសពុតដាវបាំងស្គលអត់ឲ្យប្រើជីវរគេប្រកេនឲ្យថ្នាំឲ្យឆាន់តែថ្នាំត្រាំទឹកម៉ូតទឹកនោមហ្នឹងផ្លែឈើយកមកត្រាំអាហ្នឹងទៅអំបិលឯងក៏មិនឲ្យប្រើទេទៅត្រាំអាហ្នឹងយកមកឆាន់ទៅហើយមិនឲ្យឆាន់ត្រីសាច់អីទេអត់ទេទាំងអស់ហ្នឹងហ្នឹងហើយឲ្យដើរតែបានបាតអត់ឲ្យទទួលចង្ហាន់គេឃើញទេដល់អញ្ចឹងវាមើលទៅឃើញដូចល្អជាងពុទ្ធមែនតែអញ្ចឹងបានអាត្មាចេះគិតដល់រឿងយើងរាល់ថ្ងៃប្រៀបធៀបគ្នាអ្នកខ្លះវិជ្ជរៀនមិនវិជ្ជរៀនហ្នឹងរាល់ថ្ងៃហ្នឹងយកតែអាខាងក្រៅហ្នឹងមិនគិតពីផ្លូវចិត្តខាងក្នុងឯងដល់អញ្ចឹងពួកអ្នកបួសថ្មីឃើញអញ្ចឹងឃើញតែល្អជាងពុទ្ធមែនក៏ទៅតាមទៅដល់ព្រះសិរីបុត្រលោកទៅពយល់ធម៌តាំងពីរយៈរហូតដល់ទៅចូលសច្ចធម៌ទៅភិក្ខុទាំងអស់ហ្នឹងសម្រាប់ព្រះអរហន្តទាំងអស់បែបខ្សែលោកល្អមកតាមព្រះសិរីបុត្រអស់មកឯនោះងើបមកវិញមិនតាន់ងើបផងមានភិក្ខុមួយអង្គមកដល់ឃើញអស់លោកអលីងហើយទេវទត្តកំពុងសមុកក្រគេតម្រៀតដោយថៃនិមិត្តភៈក្នុងឯងមិនមែនដោយពុទ្ធណាអត់ទេតែអញ្ចឹងភិក្ខុនឹងខឹងដល់ខឹងទៅភិក្ខុនឹងវ័យទេវទត្តដែរកាលនោះដាក់ប្រមាណកាយឡើងប្រមាណជង្គង់ឡើងឈាមក្តៅក្តៅធ្លាក់មកអុកជង្គង់មែនអាកែងអត់មានទេលើតែជង្គង់អាត្មាចេះថែមកែងតាមពិតគឺអុកជង្គង់ចំទ្រូងផាំងទៅក្អួតធ្លាក់ឈាមទេវទត្តឈឺពីនឹងមកហើយនៅសល់សិស្សស្ម័គ្រនឹងខ្លួនម៉ាអ្នកហ្នឹងសែងមកវិញហើយពេលហ្នឹងដល់អស់ភិក្ខុសង្ឃអាជាសតុក៏លែងឧបត្ថម្ភដែរគឺពីមុនអាជាសតុឧបត្ថម្ភជាខ្លាំងទៅបានស្ដេចឧបត្ថម្ភហ្នឹងដល់អស់បរិស័ទចឹងទៅអាជាសតុក៏លែងឧបត្ថម្ភទៅដឹងខ្លួនទៅក៏ចង់ទៅជួបព្រះសម្មាសម្ពុទ្ធនោះហ្នឹងហើយយើងមិនថ្មកណ្ដយោបញ្ជាក់មកវិញថាដំណើរទៅវត្តនេះដំណើរទៅវត្តនោះផងទៅវត្តនេះផងដោយបំណងជួយគេហ្នឹងមិនមែនរឿងវិជ្ជកិច្ឆាហ្នឹងទេនៅតែវត្តតែមួយក៏ប៉ុន្តែនៅអាជឿផ្ដេសផ្ដាស់ចេះផងចេះផងផ្លូវចិត្តរបស់យើងអាហ្នឹងក៏ជាវិជ្ជកិច្ឆានៅចិត្តពុទ្ធក៏ដែរប៉ុន្តែវានៅតែមិនដាច់ស្រេចជឿនេះផងជឿនោះផងមិនដាច់ស្រេចហ្នឹងក៏ជាវិជ្ជកិច្ឆាវាជាដំណើរផ្លូវចិត្តមិនមែនដំណើរផ្លូវដើរទេអាហ្នឹងគេសំបីតអ្នកដឹកនាំកុំថាឡើយតែញាតិញោមសំបីលោករាល់ថ្ងៃហ្នឹងដឹកនាំអូធ្វើមិនទេព្រហ្មញ្ញសាសនាវាពុទ្ធសាសនាវាបងប្អូនគ្នាលះមិនបានទេអាហ្នឹងហើយអាហ្នឹងហើយអាហ្នឹងហើយមិនហ៊ានបោះទេវាខ្លាចចង្រៃអញ្ចេះអញ្ចោះវាអត់ច្បាស់ណាអត់ច្បាស់ទេហ្នឹងហើយហ្នឹងហើយត្រូវស្អីក៏ដោយតែមិនច្បាស់ហ្នឹងហើយពាក្យហ្នឹងបានមកពីណាបានមកទៅពីលោកហ្នឹងចែករំលែករឿងហ្នឹងទៅបានញាតិញោមគាត់អញ្ចឹងបានអាត្មាទៅលើកនេះសប្បាយពីមុនគិតថាបានក្មេងៗយល់អាត្មាសប្បាយដោយសារក្មេងមានជីវិតវែងតទៀតណាអាចចែករំលែកដល់ឃើញជាដូនយល់អាត្មាសប្បាយចិត្តដែរអាត្មាទៅជុំបើនិយាយពី អាដែលគេដឹកនាំគាត់ឲ្យជឿខុសហ្នឹងណាទៅវត្តណាក៏ចឹងវត្តណាក៏ចឹងអាចារ្យណាក៏សកត់គាត់ឲ្យអញ្ចឹងអញ្ចឹងអញ្ចឹងស្រាប់តែគាត់ងើបរួចវិញស្រាប់គាត់លៀងឲ្យវាជ្រះមកវិញឃ្លានមកវិញអស់ចាអស់ចា លើមានចឹង មានមកមកតាមផ្លូវជួបជីដូនម្នាក់នៅកូឡាឡាំពួរនឹងគាត់នៅអន្តឡែតហើយកូនគាត់ជូនមកគាត់សប្បាយចិត្តដែរប្រហែល8ជាងហើយកូនគាត់ជូនមកគាត់ថាហ្នឹងហើយឈប់បន់ឈប់សែនអីទាំងអស់ឥឡូវគាត់សប្បាយចិត្តគាត់មកថាទេអញ្ចឹងបានព្រះអង្គមិនរើសថាព្រះអង្គថាប្រោសតអ្នកមានឥន្ទ្រីចាស់ខ្លាមនុស្សចិត្តស្លាប់ក៏ដោយឲ្យតែមានឧបនិស្ស័យស្ដាប់បានព្រះអង្គទៅមិនបាច់តែរើសតែក្មេងតែចាស់អីទេឲ្យតាហ្នឹងហើយសសំខាន់ you are VIP ហ្នឹងហ្នឹងហ្នឹងហើយ វាអង្គ VIP រហូតកណាគេមួយថ្ងៃ3ពេលកណាបារម្ភសុខភាព VIP គ្រប់កន្លែងអញ្ចឹងកោតទៅអត់អីទេព្រោះហ្នឹងវាជាសេចក្តីសុខរបស់យើងមួយដែរហ្នឹងហើយព្រោះកម្លាំងចិត្តព្រោះឲ្យអង្គុយស្ងៀមអត់ធ្វើអីអង្គុយដេកដូចគ្នាហ្នឹងប៉ុន្តែដល់ពេលអញ្ចឹងទៅជាងកាលមុននឹងបញ្យលគេណាមកឈឺក្បាលមកមកចឹងទៅប៉ុន្តែពេលបញ្យលចូលដល់ខ្សែធោយូរយូរទៅវាឃ្លានអស់ទៅលែងឈឺទៅណាខ្សែអីកម្លាំងចិត្តព្រោះអាការបញ្យលហ្នឹងវាចាប់ចូលនៅក្នុងភាវនាហ្នឹងហើយអញ្ចឹងយើងចប់ហើយ14ហ្នឹងនេះសរុបតិចមកតោះមកប្រឡង ហ្នឹងយកទៅប្រឡងខ្លួនឯងហើយយកទៅពិសោធន៍មើលថាតើមានគ្រប់អត់មួយថ្ងៃមួយថ្ងៃអត់មានលើសទេតែឃើញលើសខុស ក្នុងធម៌ថាមាន8ស្រាប់ដល់ទៅស្រាប់ថាមាន9ថាដល់គេថាដោយថាប្រពន្ធនឹងអត់ទុកចិត្តប្តីសង្ស័យចូលមួយទៀតហ្មងអត់អីហ្នឹងចូល ឥឡូវសរុបសិនរឿងប្តីប្រពន្ធទុកមួយឡែកឥឡូវ14ហ្នឹងមើលតារាងឲ្យឆាប់ចាំគឺមោចតកៈ4អញ្ចឹងនៅពេលដែលរៀនលើកក្រោយទៅណាមិនរាប់ទាំងអស់ទេលើកតមោចតិកៈយើងដឹងថាមានអីខ្លះនៅក្នុងហ្នឹងមានមោហៈហេរិកៈអនុត្តបៈឧទ្ធច្ចចាហ្នឹងពេលយើងរៀនសម្បយុទ្ធគ្នាហ្នឹងឈប់និយាយមួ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 យអញ្ចឹងហើយវាយូរហ្នឹងវាយូរគឺនិយាយតែមោចតកៈ4ហ្នឹងលោតិកៈ3ហ្នឹងហើយលោតិកៈ3មានលោភៈទិដ្ឋិមានអ្នកតោចតុកៈ4អថៃតុកៈ2ថៃណៈនិងមធៈឯកវិជកិច្ឆាវិជកិច្ឆា1ណាវិជកិច្ឆាហ្នឹងមានតែមួយហ្នឹងឯងមួយមែនមែនឯកកតាអានេះគ្រាន់តែបញ្ជាក់ថាចេតសិកមួយឈ្មោះវិជកិច្ឆាហ្នឹងនៅពេលដែលយើងរៀនសម្បយុទ្ធអីឧទាហរណ៍ថាលោតិកៈយើងដឹងថាទិដ្ឋិមាននេះកើតមួយគ្នាមិនបានទេប៉ុន្តែវាសរុបនៅក្នុងពួកហ្នឹងវាមាន3ដល់ពេលឧទាហរណ៍ថានៅក្នុងលោប្រមូលចិត្តដួងទី1រាប់យកមោចតកៈ4ហើយលោតិកៈ2វាមានអ្នកឃើញទេអញ្ចឹងនៅក្នុងអាលោតិកៈ3ហ្នឹងកើតនៅក្នុងអាដួងទី1តែ2ទេគឺលោភៈហើយនិងទិដ្ឋិមានអ្នកនេះអត់កើតមួយទិដ្ឋិទេអាពីរហ្នឹងកុងគ្នាអញ្ចឹងដល់ពេលពាក្យគេនិយាយណាពាក្យនៅក្នុងមេរៀននិយាយថាបូកអញ្ញសមានចេតសិក13រាប់យកទាំងអស់ចូលនៅក្នុងអាដួងទី1ហ្នឹងទាំងអស់បូកនឹងមោចតកៈ4អញ្ចឹងមោចតកៈ4មានអីមានមោហៈហេរិកៈអនតបៈឧទ្ធច្ចៈបូកនឹងលោតិកៈ2វាមានអ្នកហ្នឹងយល់ពាក្យហ្នឹងលោតិកៈវាមាន3ប៉ុន្តែពេលនេះថាលោតិកៈយកតែ2ទេវាមានអ្នកមានន័យថាអាមានអ្នកហ្នឹងគេវាចេញគេយកតែអា1និងអា2នេះ ហ្នឹងហើយហ្នឹងហើយហ្នឹងចឹងកាលណាប្រាប់ខ្លះខ្លះហើយហើយនេះកាលណាសរុបទេចប់ប៉ុណ្ណឹងមូចតកៈ4លោតកៈ3យោតតកៈ4ថៃតកៈ2ចិត្តចៈ1ចប់អកុសលចេតសិកប៉ុណ្ណឹងឥឡូវសាកយើងយកមកគិតក្នុងជីវិតប្រចាំថ្ងៃយើងវិញទាំង14នោះណារៀនយកទៅគិតចឹងរាល់សកម្មភាពរបស់យើងយើងដឹងហើយថានៅពេលដែលអកុសលណាមួយកើតឡើងណាអកុសលណាមួយកើតឡើងតែងតែមានវត្តមានអា4នេះគ្រប់អកុសលទាំងអស់មោហៈអហរិកៈអនតបៈឧទ្ធច្ចចៈនឹងគ្រប់អកុសលទាំងអស់អត់មានមិនមានវត្តមានវាទេត្រូវតែមានបើវាខ្មាស់បាបបាបវាអត់កើតទេឃើញទេដោយសារតែវាមិនមានការខ្មាស់បាបទៅបាបកើតនេះបើវាខ្លាចបាបក៏បាបអត់កើតដែរមកពីវាមិនខ្លាចបាបទៅបាបនឹងវាកើតមកពីចិត្តនឹងវាមិនស្ងប់បានជាបាបនឹងវាកើតហ្នឹងហើយឃើញទេមានហេតុផលហើយមកពីបញ្ញាវាអត់កើតវាមានតែមោហៈនៅគណៈហ្នឹងទៅបាបវាកើតអញ្ចឹងអា4ហ្នឹងមិនអាចវាលែងបានទេឥឡូវយើងលើកអំពើអាក្រក់របស់មនុស្សសត្វទាំងអស់នៅក្នុងលោកហ្នឹងលើកជាអំពើមកហើយចាំយើងរត់ថាណាជាចិត្តសឹកមួយណាដែលប្រកាសសម្រាប់ស្រីនោះកាត់កង់កង់ហ្នឹងហើយឥឡូវស្រីនោះទៅកាត់កង់កង់សម្រាប់ហើយទៅកាត់កង់កង់តើកើតដោយចេតសិកណាធំបំផុតគឺទោសៈក៏ប៉ុន្តែអតោសៈហ្នឹងវាក្តោបដោយមោហៈនេះឃើញទេដោយមោហៈអហិរិកៈអនតបៈឧទ្ធច្ចចៈហ្នឹងមានអាហ្នឹងជាគ្រឿងជំនួយប៉ុន្តែទោសៈហ្នឹងជាធំកន្លែងហ្នឹងដែលធ្វើឲ្យសម្លាប់នាងនោះឯងនេះនេះវាកើតមួយគ្នានេះអកុសលទាំងអស់គ្មានអកុសលណាមួយគ្មានវត្តមានមោហៈទេគឺសុទ្ធតែមានមោហៈហ្នឹងហើយហ្នឹងហើយហ្នឹងហើយគឺអូស្ត្រាលីវាឆ្លោះគ្នាចង្អៃចង្ងានពេញវាអត់ហ៊ានដល់វាយគ្នាទោសៈមានដូចគ្នាមានប៉ុន្តែវាអត់មោហៈមោហៈមានឲ្យតែអកុសលកើតមោហៈមានប៉ុន្តែតិចចឹងឃើញឆ្លោះគ្នានិយាយញ៉ៃញ៉ៃបើអត់ហ៊ានវាយគ្នាឆ្លោះគ្នាប៉ុន្តែដោយសារវាមានភាពខ្លាចអីមួយយ៉ាងហ្នឹងហើយនេះដោយសារវាមានអោតបៈពីរនេះវាមានសមុទ្រឋានផ្សេងគ្នាហិរិខ្ពើមស្អប់បាបខាងក្នុងហើយអោតបៈខ្លាចបាបខ្លួនឯងដែរពេលវាមានសម្ពាធខាងក្រៅអញ្ចឹងអាខ្លាចច្បាប់អីហ្នឹងណាខ្លាចច្បាប់ខ្លាចជាប់គុកអីហ្នឹងអាហ្នឹងគឺវាជាលក្ខណៈអោតបៈខ្លាចដល់ផលពីព្រោះអាពាក្យខ្លាចខ្លាចទាំងពីរខ្លាចទាំងបាបខ្លាចទាំងផលរបស់បាបឃើញទេអញ្ចឹងបើអំពើអាក្រក់អញធ្វើទៅវាអាចទៅសោយទុកក្នុងគុកក្នុងអីអញ្ចឹងអាភាពខ្លាចញញើកន្លែងហ្នឹងជាលក្ខណៈអតបៈវាមកកាត់បន្តិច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 ធ្វើឲ្យអាអំពើហ្នឹងមិនហ៊ានទៅសម្លាប់គេប៉ុន្តែដល់កដាក់ដូចគ្នាហ្នឹងតែកាត់មិនឈ្នះទូបន្តិចបន្តួចក៏នៅមានមោហៈក្នុងហ្នឹងដែរថាបន្តិចក៏ដែរអាងុយដេកបន្តិចក៏មានមោហៈដែរនេះអញ្ចឹងបានថាដែលប្រាប់ឲ្យថាមោហៈនេះវាក្តោបអកុសលទាំងអស់តិចក៏ដោយទូចក៏ដោយបន្តិចក៏ដោយនិយាយមេតហ្នឹងមេគេអាហ្នឹងអញ្ចឹងបានជាមោហៈនេះត្រឹមសោតាក៏លះអត់តន់អស់សកតិក៏លះអត់តន់អស់អនាគាក៏លះអត់តន់អស់ទល់តែព្រះអរហន្តទៅលះអស់អញ្ចឹងទោះបីបាបបន្តិចបន្តិចនៅសល់ក្នុងប្រទេសសោតាសកតិអនាគាក៏នៅតែមានមោហៈនឹងជាមេដែរអហើយដល់ចុងបញ្ចប់ព្រះអង្គថាបញ្ញាយៈបរិសុទ្ធតិមានទទួលបញ្ញាអរហត្តមគ្គទេដែលវាកម្ចាត់អានឹងបានកម្ចាត់ដាច់ជាសមុទ្រឆេតឃើញទេ ឃើញមោហៈមេមេសង្ខារហ្នឹងអវិជ្ជាបច្ចយាសង្ខារាឃើញទេអវិជ្ជាហ្នឹងឯងមោហៈហ្នឹងហើយមកចកោមវាគ្រប់អកុសលទាំងអស់មកចកោមហ្នឹងមិនដែលបាត់ទេមិនដែលបែកគ្នាទេឥឡូវមើលអំពើអាក្រក់អីទៀតដែលវាគ្មានវត្តមានចេតសិកហ្នឹងឬក៏វាលើសពីហ្នឹង អលួចទ្រព្យសម្បត្តិគេហ្នឹងហើយលួចលួចអាចលួចដោយពីរយ៉ាងលួចដោយលោភៈឬក៏លួចដោយទោសៈលួចចង់បានដោយលោភៈហ្នឹងហើយលួចដោយបំផ្លាញគេលួចដុតផ្ទះគេចោលឯនោះមិនចង់បានទេក៏ទោសៈប៉ុន្តែក្តោបដោយមោហៈនឹងដល់ឃើញទេបាទហ្នឹងហើយបើលួចតាក់អង្គលោភៈហ្នឹងភេទយ៉ាងលោភៈវាមិនមែនរឿងទោសៈលួចខ្លាចរត់ដឹងហ្នឹងមិនមោហៈហ្នឹងស្លាទេគ្រូនៅតែមោហៈហ្នឹងឆ្លាតទេបាទមានលួចជឿឆ្លាតថាខូចហ្នឹងឆ្លាតប៉ុន្តែមិនមែនឆ្លាតបញ្ញាទេឆ្លាតជាលក្ខណៈវិញប៉ុន្តែដល់គេដឹងគេអត់លួចទេព្រោះលួចកសងវិញច្រើនតែមិនស្អីយើងហ្នឹងហើយយើងរៀនតែសភាវៈធម៌ទេហ្នឹងហើយបាទបើកឡានឧទាហរណ៍ឥឡូវយើងដឹងច្បាប់ហ่ะភ្លើង stop ត្រូវឈប់ហើយដល់យើងប៉លិសគិតតែប៉លិសអត់ឃើញអត់មានកាមេរ៉ាយើងទៅហើយយើងសួរថានៅពេលដែលគេថតបានឬក៏ប៉លិសចាប់អស់ប្រហែលឧទាហរណ៍300ហើយអស់ពុំទៀតអញ្ចឹងនៅពេលដែលគេចាប់អត់បានអីអត់បានហ្នឹងឈ្មោះថាយើងលួចបាត់ហើយណាដឹងដែរប៉ុន្តែថ្ងៃសុកគេទៅគេណាទៅតាមដល់ហើយនឹងដល់ទៀតអត់បានដល់ណាគេទៅរកផ្លូវហ្នឹងគេទៅធ្វើមិនទាន់ច្បាប់គេកាលណាគេចញេបកលឲ្យ council ហ្នឹងអាហ្នឹងច្បាប់រដ្ឋគេទទួលណាគេដាក់អា temporary red line ហ្នឹងណាអញថាហ្នឹងខំមិនទាន់មានច្បាប់ទេអត់អីទេអត់នឹងទេកណ្ដាលលើទៅប៉ុន្តែវាអត់ទាន់ចូលច្បាប់រដ្ឋណាអានេះច្បាប់ក្នុងសារទេហ្នឹងមិនទេហ្នឹងជាប់ដាក់បើវារួចហ្នឹងបើសិនជាច្បាប់គេមិនទាន់ពិន័យមានអីបើភ្លើងស្តុកគេមិនទាន់មានភ្លើងអត់ទេវាមានហើយប៉ុន្តែវាអត់ទាន់ទេកាលណាក៏គេធ្វើហើយបានគេបកលឲ្យរដ្ឋកាលណាអានេះក្នុងសារទេប៉ុន្តែបើគេចាប់បានគេផាអត់ហ្នឹងបើអត់ផាគឺប៉ូលីសអត់មានសិទ្ធិចូលហ្នឹងណាសំសាយអត់មានយើងមិនសំសាយចានេះហៅថាមិនទាន់ហ្នឹងបើវាចូលនៅក្នុងផ្លូវច្បាប់ហើយគេអនុម័តហើយហ្នឹង ដល់គេតែចាំអាហ្នឹងវាមិនងាយដើរទៀតចាំនោះវាទៅសំសាយចូលសាក់សង អឥឡូវយើងលើកអំពើអីទៀតស្ដាយបាទស្ដាយគណៈស្ដាយបាត់ស្អីទៅស្ដាយហ៎ទោសៈហ្នឹង ដើមហេតុមកពីលោកក្នុងប្រទេសអាហ្នឹងបច្ច័យអតីតមកពីជាប់ជាប់ទៅដល់ពេលវាបាត់ទៅទោមនស្សកើតឡើងពីព្រោះមិនតាន់បាត់ទោមនស្សអត់តាន់កើតទេដល់ពេលវាបាត់ទៅដោយអំណាចនៃការជាប់ហ្នឹងដោយអំណាចនៃលោភៈដែលជាប់ហ្នឹងវាធ្វើឲ្យទោមនស្សកើតហ្នឹងទោសៈស្អីឥឡូវលើកមកអំពើអត់ណាម៉េចឧបមាថាចោលចង់បំផ្លាញផ្ទះយើងហ្នឹងតែយើងពេលហ្នឹងយើងដោះស្រាយវិធីទប់ទល់ចោលបានហើយយើងសម្លាប់ចោលហ្នឹងតែការសម្លាប់ហ្នឹងវាជាអកុសលហើយអញ្ចឹងតើហេតុការដល់យ៉ាងម៉េចវិញពីព្រោះយើងមានបញ្ហាដើម្បីទប់ទល់ចោលពីការទីទៅវានៅលើថាតើយើងការពារហ្នឹងនៅក្នុងចេតនាផ្ដាច់ជីវិតឬក៏លក្ខណៈការពារខ្លួនមែនឧទាហរណ៍ថាជួនកាលយើងគឺវាយវិញយើងរងវាយដោយបំណងថាវាយគ្រាន់ឲ្យទ្រាំឯឧទាហរណ៍មិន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 សម្លាប់ទេហ្នឹងប៉ុន្តែស្រាប់តែវាជ្រុលដៃ ងាប់ទៅងាប់ទៅអញ្ចឹងការស្លាប់នេះមិនមែនបាណាតិបាតទេព្រោះវាខុសសំដៅខុសសំដៅជាបាណាតិបាតដាច់សិលដាច់សិក្ខាបទនឹងទៅបានវាទល់ដល់ចេតនាឲ្យស្លាប់មកហ្នឹងហ្នឹងព្រោះជួនកាលរត់ទៅបតាយបន្ទាប់គ្នានេះយើងត្រូវរើឲ្យរួចខ្លួនដែរច្រានទៅជួនកាលដួលទៅបោកស្អីងាប់ទៅអានេះ អចេតនាអចេតនា ណែវាចេតនាផ្សេងចេតនាត្រឹមតែថាយើងដោះដៃឲ្យរួចប៉ុណ្្នឹងហើយណាតែបើនៅក្នុងអំណាចសេចក្តីក្រោធខាងអាហ្នឹងវាគ្រាន់តែទុច្ចរិតតាមផ្លូវចិត្តប៉ុណ្្នឹងតែមិនមិនឈ្មោះថាដាច់សិលហ្នឹងឯងប៉ុន្តែពុទ្ធជនយើងឯណាកើតរឿងប៉ុណ្្នឹងឯងមិនខឹងនោះមែនទេ អាហ្នឹងដូចជាឧបមាដូចថាយើងបើកឡានតាមផ្លូវទៅដល់បុកគ្នាទៅគេស្លាប់ដល់ បើបុកអញ្ចឹងបើនិយាយពីទោសអត់មានសោះហ្មង អាទោសៈដែលឲ្យបុកហ្នឹងក៏វាគ្មានប៉ុន្តែបើក្នុងអបត័យបន្តគ្នាប្រកាសជាមានខឹងហើយក្នុងហ្នឹងហ្នឹងហើយប៉ុន្តែគ្រាន់ថាបើគ្រាន់តែចេតនាដើម្បីការពារខ្លួនអាហ្នឹងវាជាទោសៈធម្មតាអញ្ចឹងទៅមិនចាត់ជាកម្មបត្តិជាអកុសលកម្មបត្តិទេវាត្រូវតែមានណាយើងអត់តស៊ូជាមួយតចាំអញ្ចឹងគេសម្រាប់យើងអញ្ចឹងត្រូវដឹងថាបទជននេះរាល់ពេលមិនអាចគេចបានទេបទជនណារាល់ពេលមិនងាយគេចបានទេសំបីមនុស្សមិនធ្វើអីមួយយើងនៅតែអទោសៈនឹងកើតជាងកើតទៅទាស់ហើយជុំមុំមកវាយយើងហើយរឿងអីអទោសៈនឹងវាមិនខ្មួលមកហ្នឹងហើយវាខ្មួលហើយធម្មតាតែយើងរៀនឲ្យដឹងថាវាមានអញ្ចឹងមកវាត្រូវតែមានអញ្ចឹងប៉ុន្តែបើយើងគ្រាន់តែផ្គងថាត្រឹមតែយើងការពារខ្លួនយើងមិនសម្លាប់រហូតដល់វ័យវិញក៏បានដែរប៉ុន្តែគ្រាន់តែវ័យយើងមិនមានចេតនាឲ្យស្លាប់ទេហ្នឹងប៉ុន្តែបើទុកឲ្យខ្លាំងអញ្ចឹងយើងស្លាប់អញ្ចឹងវ័យឲ្យទ្រាំខ្លះទៅហ្នឹងហើយយើងបើកឡើងទៅដោយសារបុកគ្នាដោយសារការសវឹងអីចឹងទៅអាហ្នឹងទុកចំណាប់ទៀតថាកា ទោសសវឹងផ្សេងអាទោសបុកគ្មានទេព្រោះយើងអត់មានចេតនាឲ្យបុកអញ្ចឹងយើងងួយដីទៅក៏បុកគេទៅប៉ុន្តែបើច្បាប់រដ្ឋគេមិនគិតចឹងទេតែបើច្បាប់កម្មក៏ត្រូវគិតចេតនាជាធំណាចេតនាជាធំចាចាគ្រូលើករឿងស្រីដែលស្រឡាញ់គេហ្នឹងគាត់ត្រូវថ្នាំពេលហ្នឹងវង្វេងហើយអាហ្នឹងក៏ជាទោសៈដែរចាអូមិនជឿត្រូវថ្នាំទេបងអើយនិយាយច្បាស់ចាស់ត្រូវមែនចាស់ឧទាហរណ៍ថាត្រូវថ្នាំលើកគេថាពេលហ្នឹងគាត់ថ្នាំតែជាដោយឥទ្ធិពលថ្នាំអញ្ចឹងកន្លែងហ្នឹងក៏យើងវិនិច្ឆ័យថាទោសៈដែរទោសៈវាត្រូវតែមានពីព្រោះអីពីព្រោះខណៈហ្នឹងមិនមែនវែងរហូតដល់លែងដឹងកបិតលែងដឹងមនុស្សណាមានចេតនាប៉ុន្តែបើសិនជាវាអត់ដឹងថាខ្លួនឯងធ្វើអីហ្មងអត់ដឹងហ្មងប៉ុន្តែនេះមិនមែនអត់ដឹងទេពេលគេឲ្យនិយាយនៅចាំទាំងអស់នៅក្នុងវិន័យបើសិនបើវិខវង្វេងស្មារតីអត់ដឹងអីហើយធ្វើអាហ្នឹងចាំជាបាត់អត់បានទេវាអត់ដឹងហ្មងវិជាខ្លួនឯងអត់កើតអត់ដឹងវាអត់ដឹងជាការខ្មោចចូលអីចឹងទៅលោកទៅធ្វើអីផ្ដេសផ្ដាស់ទៅអត់កាត់ជាបាត់ទេប៉ុន្តែខណៈហ្នឹងមោហៈមានក្នុងចិត្តហ្នឹងមានគិតតាមអភិធម្មនៅតែមានប៉ុន្តែបើកាត់តាមវិន័យមកកាត់វាអត់កើតវាខ្វះចេតនាបើសិក្ខាបទហ្នឹងវាមានចិត្តជាសមុទ្ឋានអញ្ចឹងត្រូវគិតដល់ផ្លូវចិត្តថាខណៈហ្នឹងវែងសមោហៈវាមានតែវែងវែងស្មារតីដូចពិខុខ្លះអញ្ចឹងលោកវែងអត់ដឹងខ្លួនហ្នឹងដល់ចាប់គេចាប់ឯងចាប់មនុស្សស្រីអីចឹងណាលោកដឹងទេអត់កាត់ទេអត់កាត់អាបាត់កាត់ទេតាមពិតអារឿងស្រងឆ្នាំស្រងស្រាដូចគ្នាទេវាមិនអត់ដឹងសោះទេហើយគ្រាន់ថាវាធ្វើចិត្តឲ្យក្លាហានដូចថាវាធម្មតាអត់ហ៊ានវាយទេហើយអ្នកខ្លះក៏ចង់វាយគេរត់ទៅផឹកស្រាសិនឲ្យវាក្លាហានទៅវាយគេព្រោះញោមប្រុសអាត្មាគាត់អ្នកស្វឹងស្រាខ្លាំងដែរកាលពីមុនណាហ្នឹងហើយគាត់ថាកុំទៅជឿអ្នកស្វឹងស្រាលែងដឹងគាត់ផឹករហូតដល់ងើបលែងរួចក៏មានដែរនៅតែដឹងគ្រាន់តែខ្លួនវាទន់ទន់ហើយសំដីឲ្យតែនិយាយរៀងទន់មាត់ចង់និយាយច្រើនតែណានិយាយអីក៏ដឹងដែរមិនភ្លេចទេមែនទេដឹងទម្លាប់គាត់ថាកើតពីទម្លាប់ដំបូងធ្វើយូរទៅវាធ្លាប់យូរយូរមិនបាច់ធ្វើគឺវា automatically ទៅចឹងមកណាអញ្ចឹងបានមេឃុំមួយសម័យពីដើមញោមគាត់ញោមគាត់និយាយប្រាប់ដូចតាសុនអញ្ចឹងឯងគាត់ធ្វើមេឃុំហើយគាត់ពីដើមគាត់ធ្វើសក្រាចអីចឹងទៅហើយដល់ពេលគាត់សឹកទៅធ្វើមេឃុំទៅគាត់មើលប្រជាជនមកភូមិហ្នឹងដូចកូនចៅគាត់ទាំងអស់អញ្ចឹងណាតម្រង់តាំងអាណាផឹកអាណាស្អីគាត់ដើរមើលទាំងអស់ថ្មោមួយពីដើមអញ្ចឹងទៅមានម្នាក់ផឹកអញ្ចឹងទៅដើរដល់តូបគេផឹកយកនេះស៊ីយកនោះស៊ីហើយណាគេទាលុយជេរម្ដាយគេអីចឹងទៅដល់ហើយគេសម្គាល់ថាគាត់នឹងស្វឹងអត់ដឹងអីចឹងណាគេអត់ប្រកាន់ទេហើយដល់ធ្វើស្វឹងផឹកទៅដាក់យកអីឆក់នេះឆក់នោះតាមតូបគេអីចឹងគ្មានណាថាអីព្រោះគាត់គេគិតថាគាត់មនុស្សស្វឹងអត់ដឹងអីនេះមានចេតនាធ្វើចឹងណា ដល់មានពេលមួយគាត់តាមដានឲ្យគេតាមដានធ្វើសវឹងជេរគេជេរឯងអញ្ចឹងទៅហើយគាត់ត្រូវដើរឆ្លងអាវះទឹកមួយវះទឹកហ្នឹងគាត់ឲ្យសេនាជនឃុំហ្នឹងតាមមើលបើវាសវឹងជោគលែងដឹងអីមែនទៅដល់ហ្នឹងវាដើរលុយទឹកអត់ដោះទឹកអត់ដោះខោស្លៀកខោហ្នឹងវាមិនដោះទេវាដើរលុយអញ្ចឹងទៅទឹកវាមិនខ្វល់ទេប៉ុន្តែបើសិនទៅដល់ហ្នឹងវាអត់ឆ្លងឬក៏ស្រាតខោវែងចេញអីហ្នឹងអាហ្នឹងវានៅដឹងហើយមានន័យទៅដល់ហ្នឹងមើលលិចមើលកើតអត់មានឃើញពីណាហ្នឹងដោះអាវចេញស្រាតខោវែងចេញទុកឲ្យខោខ្លីដើរឯនោះហៅមកមើលទៅដូចអត់អីផងដល់ហៅមកជេរទៀតណាធ្វើទុនទុនទៀតណានឹងជេរសំរាយសំរាយអញ្ចឹងទៅមកដល់គាត់មកដល់គាត់ហៅអញ្ចឹងទៅជេរណាអាណាអីសើម្រាយម្រាយចង់អញ្ចឹងណាឲ្យគេចាប់មកគាត់បដៅគាត់មួយដាក់ខ្វាប់ជេរម្រាយទៀតអ่าជេរមួយទៀតដាក់ខ្វាប់ជេរទៀត3ខ្វាប់វហ្មងហ្នឹងគាត់ថាឲ្យតែជេរអញវៃទល់តែឈប់ជេរហ្នឹងជេរបើវៃលែងលឺជេរបានឈប់វៃខ្វាប់ជេរទៀតបាទដំបូងវាទ្រាំបាននឹងខ្វាប់ជេរទៀតខ្វាប់ជេរទៀតហ្នឹងឈប់ជេរបានឈប់វៃមានមិន4 5ថ្មោងឡើងតង់វល់មើលស្រៀងហើយរៀងហើយបានគាត់ថាណាពីថ្ងៃហ្នឹងទៅអញឲ្យអ្នកភូមិរាប់ជេរមួយម៉ាត់មួយថ្មោងជេរអាណាក៏ដោយមួយម៉ាត់មួយថ្មោងអញអត់ថាលេងទេមានន័យតាំងពីហ្នឹងមកស្ងាត់ជ្រាបស្វឹងក៏អត់ជេរដែរឥឡូវយើងរកអំពើអាក្រក់ណាទៀតឲ្យលើសពីអាហ្នឹងមកចាប់លោភគេឪពុកចាប់លោភកូនកូនលោភម្ដាយវាមានលើសពីអាហ្នឹងទេណែជីតាមលោភចៅមានមួយទៀតស្រាទៅឃើញយល់ថាអាហ្នឹងប្រហែលអាចពលឆ្នាំដែរហ្នឹងគឺកូនហ្នឹងស្លាប់ម្ដាយហើយស្លាប់បងប្អូនប្រុសស្រី3នាក់ទៀតអាហ្នឹងបើគេនិយាយគេថាវាឆ្នាំដែរប៉ុន្តែបើកណាជឿថាឆ្នាំវាមិនមែនរហូតដល់អត់ដឹងថានេះទេក៏បានថាវាធ្វើឲ្យក្លាហាននិយាយរួមទៅហ្នឹងហើយវាមានមោហៈមួយទៀតត្រូវហើយវាថាវានឹកឃើញថាមិនអីអាងហើយរត់ឬក៏គេថាអាងព្រោះអាហ្នឹងតកាលណាវាចូលមកឃើញមនុស្សប៉ុនប៉ុនមេដៃគឺថាវាវែងស្មារតីវាវែងមែនប៉ុន្តែវាមិនមែនអត់ចិត្តទេបើអត់ចិត្តមកក៏ទៅមិនរួចដែរអាឆ្នាំនេះបើអត់ចិត្តមកក៏ទៅមិនរួចដែរអត់ចិត្តមកហ្នឹងហើយត្រូវតែនៅតែមានចិត្តបើកាលណាវាហូបហើយវាអត់ដឹងអីសោះវាអត់ហូបទៀតទេព្រោះថាហូបដើម្បីអីដូចអ្នកផឹកស្រាក៏ផឹកឲ្យសុបាយដែរអាចាក់ឆ្នាំចាក់ឲ្យសុបាយដែរវាចាក់ទៅកវីក្បាលទៅវាចូលទៅកន្លែងកន្លែងអូខេកន្លែងគេរំអញ្ចឹងទៅវាសុបាយរំភើបវាមិនមែនអត់ដឹងខ្លួនទេអញ្ចឹងវាអត់ចាក់ទៀតទេចាក់លេងដឹងខ្លួនសូមវាចាក់វឹករិទ្ធអញ្ចឹងដល់ពេលទៅធ្វើអកុសលវិញអញ្ចឹងវានៅតែជាអកុសលគ្រាន់តែកាត់ជាដាច់សិក្ខាបទអត់បានដោយភិក្ខុយើងយោងទៅលើវិន័យភិក្ខុព្រះអង្គកន្លែងខ្លះហៅថាអភោហារិកៈអភោហារិកៈមានន័យយកជាការអត់បានតែហៅដូចលោកមានរោគសរសៃប្រសាទអញ្ចឹងទៅវិចិត្រនឹងវាដឹងម្ដងម្ដងជាងគឺការទៅធ្វើទៅសឹងតែដូចយល់សពអញ្ចឹងមានអ្នកខ្លះយល់សពដែរនៅនិយាយមួយគេអញ្ចឹងគាត់ថាគាត់យល់សពមានយោមម្នាក់មិនថាឈ្មោះគាត់ទេស្មាទេទៅគាត់ចិត្តដល់វិធីបុណ្យហើយស្មាទេទៅសួរថាបុណ្យហ្នឹងត្រូវធ្វើអីខ្លះហាបុណ្យអីគឺថាអញ្ចឹងបុណ្យអីអញ្ចឹងទៅមុនឯងទៅទេមកសួរអញ្ចឹងទៅបុណ្យអីហ្នឹងទេទៅទៀតលោហ្នឹងហើយចានិយាយធ្វើទៀតទេប៉ុន្តែពេលមួយថ្ងៃថាចំមិនអញ្ចឹងអញអត់ទៅឥឡូវហើយចិត្តដល់ហើយធ្វើអត់ដឹងអញ្ចឹងបានថាទេទៅអ្នកផ្សេងនៅចិត្តហ្នឹងបានប្រាប់ថាគាត់កំពុងឈឺឈឺហ្នឹងឯងប៉ុន្តែដល់ពេលគាត់គ្រាន់មកវិញទៅគាត់ថាមួយថ្ងៃពីរថ្ងៃគាត់យល់សពថាទៅណាណីអត់ដឹងនិយាយមួយអាត្មាមកហ្នឹង ហ្នឹងហើយមានអញ្ចឹងអាហ្នឹងយើងបជាលែងកើតដែរចឹងក៏មានអ្នកខ្លះដេកងើបឡើងទៅឡើងខ្នោតអាហ្នឹងមកមើលយល់សពឯងមកមើលវិញយល់សពក៏ប៉ុន្តែវាកម្លាំងចិត្តនឹងវាខ្លាំងរហូតដល់រុញតែវាអត់ភ្ញាក់ទេហ្នឹងអត់ភ្ញាក់ទេហ្នឹងហើយចឹងបានអ្នកខ្លះយល់សពទៅនិយាយអីចឹងណាអញ្ចឹងយល់សពខ្លះធ្វើឲ្យយើងនិយាយយល់សពខ្លះធ្វើឲ្យយើងដើរទាំងយល់សពហ្នឹងហេតុអីបានដើរខ្លះតើលោកចាស់ដើរមើលចិត្តអំណាចចិត្តនោះចិត្តវិជាទៅពីព្រោះអីយល់សពអាចប្រព្រឹត្តទៅទ្វាទាំង3ប្រព្រឹត្តទៅតែតាមទ្វាចិត្តគឺដេកស្ងៀមហើយឃើញនេះឃើញនោះហើយបើវាខ្លាំងបន្តិចរុញមាត់ឲ្យនិយាយហើយបើខ្លាំងមែនទែនរុញកាយឲ្យដើរអត់ដឹងអីភ្នែកបិទណាភ្នែកបិទជួនកាលបើកក៏មានដែរជួនបើកក៏មានប៉ិតអត់ភ្ញាក់ទេមានប៉ុន្តែវាហាស់ហើយវាពាក់កណ្ដាលហ្នឹងហើយពាក់កណ្ដាលដឹងខ្លួនដល់តែវាខាត់កើតហ្នឹងហើយពេលយប់ឡើងបើវាចេះណាខ្ញុំដើរបានប៉ុន្តែទៅឡើងខ្នោតមិនបានមិនកើតហ្នឹងហើយរឿងអីក៏អាចទៅរួចដែរគុំចាអមមកក្នុងករណីយើងអ្នកញៀនបរិយញៀននេះហ្នឹងថាញៀនបរិយដល់ពេលយើងនឹកឃើញយើងចង់ជួបប៉ុន្តែចិត្តយើងអត់ចង់តែខណៈចិត្តហ្នឹងខណៈចិត្តដូចជាដែរតួចង់ហ្នឹងនៅលោភៈដដែលខណៈចិត្តមួយទៀតវាមកកាត់វាមនសិការៈគិតថាមិនចង់ជក់ទេអាហ្នឹងចិត្តផ្សេងព្រោះវាផ្លាស់គ្នាលឿនណាស់ប៉ុន្តែដល់អានោះតែចង់ណាលោភៈដដែលប៉ុន្តែបើយើងនិយាយតាមជីវសាស្ត្រវាពាក់ព័ន្ធនឹងរូបកាយវាចូលទៅតាមសរសៃប្រសាទអីអស់វាត្រូវឲ្យរំញោចឲ្យចង់អញ្ចឹងប៉ុន្តែតាមពិតវានៅតែលើចិត្តដដែលហ្នឹងហើយនៅតែលើចិត្តដដែលអញ្ចឹងបានអ្នកធ្វើវិបស្សនាអីទៅអាចបជាចិត្តបានទៅវាលែងជក់ហ្នឹងដោយសារអីដោយសារយើងផ្ដាច់តំណតំណងវាចិត្តនោះចិត្តចង់ប៉ុន្តែយើងកាត់ទៅកាត់បាត់ណាចិត្តធម្មតាវាកាត់ងាយទេដល់ចិត្តខ្លាំងអាហ្នឹង យល់សពឃើញចង់ជក់អញ្ចឹងអាហ្នឹងលោតិកៈបងហ្នឹងហើយលោតិកៈហ្នឹងហើយអកុសលចេតសិកទាំងអស់នេះនៅក្នុងយល់សពក៏មានដែរយល់សពក៏មានដែរយល់សពខឹងគេស្លាប់គេក៏ទោសៈដែរតែវាគ្រាន់តែមានកម្លាំងខ្សោយអត់ដាច់សិលទេហ្នឹងហើយហើយបើយល់សពធ្វើទៀនធ្វើអីជាកុសលក្នុងសពយេវិធីចិត្តកើតឡើងជីវ័នហ្នឹងកើតឡើងជីវ័ន7ឋានៈហ្នឹងត្រូវកើតឡើងគ្រប់7ដូចតែយើងធម្មតាចឹងដូចតែយើងអត់លក់ចឹងព្រោះខាងនេះវាខ្សោយជាងធម្មតាចឹងបានពេលខណៈយល់សពក្នុងធម៌លោកសួរថាតើឈ្មោះតាដេកលក់អត់ពេលយល់សពលោកថាលក់ក៏មិនមែនភ្ញាក់ក៏មិនមែនវាពាក់កណ្ដាលប្រៀបដូចស្វាដេកមើលមុខវាញញញញអេទៅមើលស្វាដេកបើវាចេះនៅស្ងៀមបន្តិចវាញៀតអាហ្នឹងហើយបើថាពេលយើងយល់សពដូចស្វាដេកហ្នឹងចឹងគឺដូចថាអ្នកដែលគេអង្គុយកម្មដ្ឋានហ្នឹងគេថាគេឃើញនេះឃើញនោះដែរនោះណាអាហ្នឹងអត់ទេនិមិត្តរបស់កម្មដ្ឋាននិមិត្តហ្នឹងអាហ្នឹងវានិមិត្តផ្សេងយល់សពផ្សេងទៀតខុសគ្នាទៀតបើយល់សពវាអត់នៅក្នុងអំណាចទេវាអត់នៅក្នុងអំណាចរបស់យើងទេបើនិមិត្តរបស់កម្មដ្ឋានវានៅក្នុងអំណាចរបស់សតិយើងហ្នឹងហើយអញ្ចឹងបាននិមិត្តរបស់កម្មដ្ឋានវាមាន3វាមានបរិកម្មនិមិត្តឧកហនិមិត្តនិងបដិភាគនិមិត្តហ្នឹងហើយបរិកម្មនិមិត្តអត់ទៅនៅក្នុងអំណាចយើងទេជួនកាលវាចាប់បានជួនកាលវាអត់ប៉ុន្តែបើចិត្តស្ងប់មែនទេចាប់បានទៅរហូតដល់យើងមិនបាច់គិតទៀតទេគឺថាវាមកអូតូម៉ាទិកហ្មងរហូតដល់យើងអាចពង្រីកនិមិត្តនឹងបានវានៅក្នុងអំណាចអញ្ចឹងនិមិត្តរបស់កម្មដ្ឋានយើងអាចនៅក្នុងអំណាចរបស់សតិតែបើនិមិត្តរបស់យល់សពអាចចិត្តយល់សពខ្លួនឯងវាអ្នកបង្កើតអត់នៅក្នុងអំណាចសតិទេប៉ុន្តែយល់សពខ្លះអាចតនិយាយតបានហ្នឹងហើយអត់ទេតរ៉ាហើយថាដូចថា ពេលដល់អង្គគ្រូចឹងអង្គគ្រូទេហើយកណាសួរទៅវិញហ្នឹងអាត្មាធ្លាប់យល់សពចឹងដែរតាអាត្មាធ្លាប់ស្ដាប់អង់គ្លេស Mr. AJ ហ្នឹងដល់ពេលអាគាត់ឆ្លើយសួរចឹងអាត្មាយ៉េសជាមួយគាត់ពេលដល់យ៉េសទៅលឺអាពាក្យខ្លួនឯងភ្ញាក់ព្រឺព្រោះអាត្មាពេលសឹងអាត្មាដាក់ស្ដាប់គាត់បរៀនណោះបរៀនគាត់ tell a story and then គាត់សួរសំណួរអីចឹងទៅយល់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 ប៉ិនឃើញមិនឃើញគាត់ទៅឃើញអ្នកណានិយាយអង់គ្លេសល្អដល់តែគេសួរមកឆ្លើយ yes yes ទៅឲ្យភ្ញាក់ព្រឺមកពេលខ្លះលោកម្ចាស់ដល់ពេលចឹងដល់ពេលដេកលក់ទៅទៀតបន្តបន្តហ្នឹងហ្នឹងបន្តទៀតក៏មានដែរហ្នឹងអាត្មាយសពត3ដងក៏មានដែរអាហ្នឹងហៅថាសុបិនមโนទ្វេរវិថីដេកមួយកណាត់អត់ដេកកណាត់ចឹងវាពាក់កណ្ដាលពាក់កណ្ដាលវានៅតែដើរចឹងបើលក់ឈឹងអត់មានវិថីចិត្តទេវាគ្រាន់តែជាប្រវាំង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 រហូតចឹងយើងអត់ដឹងអីសោះមកផ្លេតភ្លឺលក់ឈឹងលក់ឈឹងតែមួយផ្លេតទេតែវាយសពយូរមកមែនអត់អាលក់ភ្លឹបអត់យសពមួយផ្លេតមានយសពយសពប្រឡងហត់គឺលើកឡើងប្រឡងឡើងអស់កម្លាំងហ្មងហ្នឹងចិត្តវាធ្វើការរហូតហ្នឹងហើយការយំបែបតែអឺខ្ញុំមកនិយាយថាពេលដេកលក់ហ្នឹងចិត្តនៅដើររហូតនៅតែដើរអាហ្នឹងដូចកណាកណាទឹកដូចវាដល់ពីចិត្តហ្នឹងហើយគុណចាស់ថាប្រវាំងយើងវារត់ដូចថាវារត់ស្មើហើយវាមានឡើងមានចុះហ្នឹងកណាប្រៀបធៀបដូចអាក្រាហ្វិកគេមើលបេះដូងនៅក្នុងមន្ទីរពេទ្យហ្នឹងទៅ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 តែការប្រៀបធៀបហ្នឹងវាត្រូវមួយលខបាទអាស្មើចេះអាប្រវាំងដេកលក់ហ្នឹងវាស្មើអត់មានឡើងចុះក៏ប៉ុន្តែនៅពេលដែលវាវិថីចិត្តហ្មងឡើងវាផ្ដាច់ខ្សែប្រវាំងហ្នឹងវាឡើងហ្នឹងហ្នឹងហើយចឹងបានអាត្មាធ្លាប់ឧទាហរណ៍នឹងម៉ាស៊ីនណាបើយើងធ្លាប់មើលអាម៉ាស៊ីនភ្លើងណាម៉ាស៊ីនភ្លើងនៅពេលដែលយើងឆេះករងទីខឹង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 មួយមួយភឹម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 ដូចប្រវាំងចឹងប្រវាំងតទេដូចយើងដេកលក់ឈឹងចឹងហ្នឹងហើយដល់ពេលយើងតម្លើងហ្គាទៅបានភ្លើងវាភ្លឺអាភ្លើងភ្លឺដោយវិថីចិត្តវាកើតឡើងបើនៅពេលដែលយើងបន្ថយហ្គាមកវាទៅស្មើភឹងភឹងខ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 ឹងចឹងចិត្តហ្នឹងវាអត់រលត់ទេវានៅតែប្រវាំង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 ចឹងបានកន្លែងហ្នឹងបឆាទី4ច្បាស់បឆាទី4បរៀនពីវិថីចិត្តហ្នឹងវិថីចិត្តតាមបញ្ញទ្វាវិចិត្រតាមមโนទ្វាពេលយល់សពកណាពួកនឹងថាពួយបើអាចិត្តយើងវាផ្លាស់ប្ដូរលឿនណាស់មកភពទៅវាបាន7កណាចិត្តនឹងដល់ពេលយើងធ្វើម៉េចយើងអាចចាប់អារម្មណ៍បានថាចិត្តយើងនឹងកំពុងទៅមួយណាឯមួយណាបាក់ខាងរត់អោហ្នឹងមានអីក្រៅពីរៀនដែររៀនទៅដឹងហើយរៀនដឹងតាមបរិយ័តហើយអាហ្នឹងវាជាឱកាសតាមក្រោយមកសតិតាមរលឹកដឹងដឹងបានឥឡូវញាតិញោមលើកបាបអីឲ្យអស់ចាយ៉ាងក្រៃថាមនុស្សអាក្រក់ប្រភេទណាអត់មាន4ហ្នឹងវាអត់មានលើកពីប៉ុណ្ណឹងទេហើយលើយើងទាំងអស់គ្នាក៏នៅតែប៉ុណ្ណឹងមានទាំងអស់យើងហ្នឹងក៏មានទាំងអស់អញ្ចឹងបានលោកអ្នកដែលយល់ពីដំណើរបោះចិត្តបោះកិលេសលោកអត់មានភាពមើលងាយទេភាពមើលងាយគឺជាមានអ្នកវាថែមអតិមានអ្នកច្រឡំខ្លួនឯងល្អមើលងាយគេអាក្រក់អីសពគ្រប់ហ្នឹងគឺរឿងច្រឡំខ្លួនឯងហ្នឹងមកហើយដល់ទៅក្នុងអរិយបុគ្គលលោកមានតែការអនុគ្រោះមានតែបើមនុស្សនឹងល្អលោកអនុមោទនាបើមនុស្សនឹងអាក្រក់លោកអាណិតហ្នឹងសង្វេគសង្វេគមានសង្វេគថាអូសត្វលោកកំពុងតែដុតកម្ដៅខ្លួនឯងចិត្តលោកចឹងអត់មានព្យាបាទទេចិត្តព្រះរិយមកអត់មានព្យាបាទថាងអានេះអាក្រក់ឲ្យវាស្លាប់អញ្ចឹងចុះអត់ទេអត់ទេ សំតែអញ្ចឹងហ្នឹងហើយអាណិតជាងមនុស្សល្អបុថុជនយើងផ្ទុយគ្នាពីអរិយបុគ្គលយើងអាណិតមនុស្សល្អអរិយបុគ្គលលោកអាណិតមនុស្សអាក្រក់ពីព្រោះឃើញថានៅហ្នឹងកំពុងចាប់ភ្លើងឃើញនៅហ្នឹងកំពុងវែងផ្លូវឃើញនៅហ្នឹងកំពុងទៅដើរទៅរកគ្រោះថ្នាក់ឃើញទេនឹងអត់ទីពឹងទេតែយើងណាណាល្អបានយើងចេះអាណិតចេះស្រឡាញ់ តាមពិតយើងថាអាណិតស្រឡាញ់ធាតុពិតអកតេធម៌សោះ លំអៀង អកតេធម៌ទេណាធ្វើត្រូវចិត្តអញបានអញ ជួយ ជួយអញស្រឡាញ់ហើយទៅធ្វើខុសចិត្តអញអញស្អប់ឃើញអកតេធម៌ប៉ុន្តែយើងអត់ដឹងអូចិត្តនេះល្បិចណាស់បើយើងមិនដឹងវា ចូលដល់ថ្នាក់ណាបានលះអស់ សោតាសោតាលះអកតេអស់អកតេ4លំអៀងព្រោះស្អប់លំអៀងព្រោះស្រឡាញ់លំអៀងព្រោះខ្លាចព្រោះល្ងងណាសោតាបានលះបានពុទ្ធជនលះអត់បានពីព្រោះវាពិបាកហើយពុទ្ធជនហ្នឹងវាពិបាកចឹងឯងហ្នឹងហើយ សោតាលះដាច់អស់ហ្មងគឺសោតិចតិចដែរ ដាច់ឈឹងហ្មងអកតេធម៌ហ្នឹងដាច់ឈឹងហ្មង ចង់តាមតាមចិត្តខ្លួនឯង តិចតិចយើងដឹងហ៎នេះនេះកិលេសទាំងអស់នេះចាំមើលណាឥឡូវចង់ដឹងថាតើពុទ្ធជនមានប៉ុន្មានទាំង4 14ហ្នឹងណាពុទ្ធជនមានទាំងអស់មានទាំងអស់ហើយបាបធ្ងន់ធ្ងន់ទាំងអស់តាំងពីអនន្តរិយកម្មតាំងពីចោលតាំងពីឃាតករតាំងពីស្អីស្អីពុទ្ធជននៅមានឱកាសធ្វើយើងទាំងអស់គ្នាហ្នឹងឲ្យតែនៅក្នុងភាពជាពុទ្ធជនតាសែបគប់ខុសដើរខុសសង្គមប្រែប្រួលនាំឲ្យយើងធ្វើ គួរឲ្យខ្លាច ហ្នឹងគួរឲ្យខ្លាចអញ្ចឹងបានយើងមើលមើលសម័យមុនសម័យពលពតយើងគិតថានរណាដែលខ្លាចទៅជាឃាតករសង្គមប្រែប្រួលមនុស្សខ្លាចជាឃាតករមកកក អានេះបើយើងប្រៀបធៀបបើយើងដើរនៅលើជ្រោះអីមួយអញ្ចឹងប៊ីនឹងធ្លាក់បើយើងអត់ប្រយ័ត្នធ្លាក់ទៅ ហ្នឹងហើយត្រូវហើយចឹងហើយបានជាអ្នកដែលឃើញធម៌ច្បាស់លែងច្រឡំលែងច្រឡំហើយឲ្យតែឃើញគេធ្វើខុសលោកស្រាវខ្លួនឯងមកមើលដូចអានេះរបៀបថាយើងយើងដើរនៅលើខ្សែពួរមួយដូចគ្នាចឹងដើរទៅដូចគ្នាចឹងហើយខាងក្រោមសើចម្រងចឹងដល់ពេលដែលម្នាក់ណាធ្លាក់យើងកាន់តែភ័យហ្នឹងណាអ្នកដែលឃើញសភាវៈធម៌មិនមែនឃើញគេធ្លាក់សោចទេសោចអត់រួចបើសោចវាសមណាស់តែយើងវាអត់នៅលើហ្នឹងតែបើយើងនៅលើហ្នឹងដែរធ្លាក់ថ្ងៃណាមួយធ្លាក់ថ្ងៃណាមួយធ្លាក់ទៅក្នុងសេចក្តីអាក្រក់ហ្នឹងពុទ្ធជនណាជាអនិយតបុគ្គលល្អល្អល្អខុសតែបន្តិចដូចដូចអង្គុលមាលអង្គុលមាលកើតមកអ្នកស្រុកស្រឡាញ់ហើយមានឈ្មោះថាអហិង្សកកុមារមានន័យថាជាកុមារមិនចេះបៀតបៀនគេទេជាក្មេងល្អអ្នកស្រុកស្រឡាញ់នៅពេលខ្លាចជាចៅអ្នកស្រុកអត់ជឿទេណាអត់ជឿទេបងប្អូនអីគេថាអូអហិង្សកកុមារខ្លាចជាចៅខ្លាចជាចៅសម្រាប់ឪពុកម្ដាយតបអត់ជឿទេកូនខ្ញុំមិនក៏ធ្វើចោះញាតិមិត្តក្នុងភូមិគេស្រឡាញ់រាប់អានថាក្មេងល្អមានអីខ្សែគប់ខុសជឿពាក្យញុះញង់របស់គ្រូឃើញទេតាមពិតគ្រូហ្នឹងខ្លាចសិស្សហ្នឹងប្រកែកជាងរឿងឌីកិលេសរឿងផ្សេងបើក្នុងគម្ពីរគ្រូហ្នឹងខ្លាចសិស្សប្រកែកជាងតាមពិតអហិង្សកកុមារខ្លាំងជាងបាត់ហើយដល់អញ្ចឹងខ្លួនឯងធ្លាប់ខ្លាំងដល់មានសិស្សប្រកែកជាងអញ្ចឹងវាអញ្ចឹងចង់ឲ្យស្លាប់អញ្ចឹងខ្ចីដាវស្លាប់មនុស្សចេះខ្ចីដៃអញ្ចឹងក៏កុហកថាឲ្យទៅកាត់ម្រាមដៃឲ្យសម្លាប់ឲ្យសម្លាប់មិនមែនឲ្យទៅកាត់ម្រាមដៃអញ្ចឹងឯងឲ្យសម្លាប់ឲ្យបាន1000នាក់តាមពិតអង្គលមានសម្លាប់ជាង1000នាក់ទៀតអាសម្លាប់ប្រមាណមុនភ្លេចរាប់រាប់ទៅវាភ្លេចតែអញ្ចឹងបានសារម្ដងទៀតបាននឹកឃើញសម្លាប់អីកាត់យកម្រាមដៃអញ្ចឹងមិនមែនសម្លាប់ត្រឹម1000ទេសម្លាប់ច្រើនជាង1000ទៀតណាអញ្ចឹងអាប្រមាណ100មុននោះវាភ្លេចរាប់រាប់ទៅភ្លេចបាននឹកឃើញថាអញ្ចឹងស្លាប់មួយកាត់យកម្រាមមួយស្លាប់មួយកាត់យកម្រាមមួយឃើញទេនឹងចូលវាទៅជាចឹងហើយស្លាប់រហូតប្រហែលថ្ងៃនោះឃើញទេខ្លាយទៅជាមនុស្សអាក្រក់មួយផ្លេតពុទ្ធជនហ្នឹងចឹងចឹងបានសប្បុរសមែនទែនអ្នកឃើញសច្ចធម៌មែនទែនហ្នឹងមិនស្អប់មនុស្សអាក្រក់ទេតែលោកមិនសែបគប់ហើយសង្វេគអាណិតទៀតផងលោកតែងទៅរកវិធីសាស្ត្រយ៉ាងណាជួយតម្រង់ផ្លូវជួយដឹកនាំហ្នឹងហើយលោកឃើញមកដូច baby ចឹងយើងឃើញមនុស្សអាក្រក់ដូច baby អត់អងហើយអត់ទេអត់ទេយើងស្អប់ហ្មងឥឡូវយើងមើល baby កើតមកមើលសិតតែគួរឲ្យស្រឡាញ់ទាំងអស់មែនទេសិតគួរឲ្យស្រឡាញ់ទាំងអស់មាននឹងអីទេគ្នាមួយម៉ាច់ម៉ាច់ហ្នឹង ប៉ុន្តែធំឡើងវាស្រូបទាញពីសង្គមខ្លះទៅអីខ្លះទៅខ្សែគប់ខ្លះទៅคล้ายទៅជាមនុស្សក្រក់ហ្នឹងហើយឥឡូវដូចនៅខ្មែរយើងអញ្ចឹងឥឡូវអត់តាន់មាននរណាមានឃាតករសម្លាប់មនុស្សអីច្រើនទៀតឥឡូវសង្គមដូរទៅដូចសម័យពលពតទៀតមើលបំកើតឃាតករមកកកទៀតឃើញទេអញ្ចឹងកាន់តែដឹងកាន់តែយើងលែងស្អប់គ្នាកាន់តែដឹងកាន់តែមានមេត្តារឿងមិនដឹងទេដែលចេះតែស្អប់ណារឿងអាត្មានិយាយហ្នឹងហើយដែលលោកអ៊ំអៀកំស្រេងជេរអាត្មាថាអាត្មាស្រឡាញ់ចោលគាត់ជេរអាត្មាអីអាចុកកដាក់ធាំងធាំងវិញចេះរកពាក្យឃើញហ្នឹងហើយឥឡូវអាត្មាថែមឲ្យបន្តិចថាមោហៈពុទ្ធជនមានអហិរិកៈពុទ្ធជនមានថាយើងចាយើងឥឡូវទាំងអស់គ្នាហ្នឹងមោហៈមានអត់មានអហិរិកៈមានអនតបៈមានរវើរវាយមានជាប់ជាពាក់មានយល់ខុសមានហ្នឹងបើទោះមិនយល់ខុសច្រើនក៏យល់ខុសថាមានខ្លួនមានសត្វហ្នឹងក៏មិនឆាតថៈហ្នឹងដែរមាននេះប្រៀបធៀបគេយើងចេះចោះមានក្តៅកាហាយទៅទាស់មានចំណែនតិចច្រឡំថាអត់ចំណែនណាហ្នឹងហើយមច្ឆរិយៈកំណាញ់កុកច្ចៈថៃអ្នករួញរាមានទេអងុយមានពេលខ្លះសង្ស័យមាននៅតែមានអដល់យើងរៀនឲ្យស្គាល់អរិយបុគ្គលយើងរៀនតាមធម៌ហ្នឹងអាចស្គាល់ព្រះអរិយបុគ្គលស្គាល់តាមធម៌ហ្នឹងសោតាមោហៈលោកនៅមានអហិរិកៈនៅមានអនតបៈនៅមានឧទច្ចៈនៅមានប៉ុន្តែការមានរបស់លោកហ្នឹងមិនដូចពុទ្ធជនទេស្រាលជាងលោភៈនៅមានទៀតនេះទី1ដល់5សោតានៅមានទី6ដាច់ថ្មិលអត់មានទេមិច្ឆាទិដ្ឋិអត់មានទេមានអ្នកនៅមានតែមានអ្នកដែលប្រៀបធៀបខុសអត់មានទេមានតែប្រៀបធៀបត្រូវហ្នឹងហើយបើថាអន់អន់មែនល្អល្អមែនអាប្រៀបធៀបខុសអត់មានទោសៈនៅមានហ្នឹងហើយមានប៉ុន្តែមានរហូតដល់ដាច់សល់អត់មានទេអ៊ីសាដាច់ថ្មិលមច្ឆរិយៈដាច់ថ្មិលសោតាណាណាកុកច្ចៈនៅមានថៃណៈនៅមានមិទ្ធៈនៅមានវិជកិច្ឆាដាច់ថ្មិលអញ្ចឹងសោតាដាច់ថ្មិលអស់ប្រមាណ1 2 3 4រៀនយល់ពីអរិយបុគ្គលត្រូវរៀនយល់តាមធម៌ហ្នឹងកុំទៅររឹតរអភិញ្ញាស្អីមើលមើលអាហ្នឹងសកតាអត់មានលះអីដាច់ទេប៉ុន្តែធ្វើឲ្យអានៅសល់ហ្នឹងស្ដើងហ្នឹងហើយដល់ណាគាដាច់ទោសៈមួយទៀតណាណាគាដាច់ទោសៈមួយទៀតអាមុនដែលអស់ហ្នឹងក៏មិនមានដែរប៉ុន្តែដាច់ទោសៈមួយទៀតដល់ទៅអរហន្តក៏អស់ទាំងលីងអស់ថ្មិលទាំងអស់តែម្ដងប៉ុន្តែបើនិយាយពីមនុស្សដែលនៅទាំងអស់ពុទ្ធជនអន្តពុទ្ធជនក៏ដោយកល្យាណពុទ្ធជនក៏ដោយនៅមានទាំងអស់នៅមានទាំងអស់គ្រាន់ថានៅពេលណាដែលយើងខ្សែគប់ត្រូវរៀនត្រូវបដិបត្តិត្រូវអាហ្នឹងវាកើតមិនសូវញឹកញាប់ឬក៏វានៅជាអនុស័យហ្នឹងហើយកុំភ្លេចខ្លួនព្រះអង្គថាកុំប្រមាទខុសតែបន្តិចយ៉ាប់ទៅលោកយ៉ាប់ទៅប្រសពទាំងអស់កាន់សិលតិចតួចខាងនេះយីកាន់សិលនៅខឹងទៀតណាបើមិញទៅមិនប្រាប់គេហើយថានេះទៅកាន់តិចតិចនៅខឹងក៏អត់ខឹងដល់អាណាគានោះបាទអានឹងមួយទៅដល់បាទចេះទៅដល់វិញមកណាសូមលោកទៀតចូលដែលដូចឧបាសកម្នាក់ដែលគាត់ត្រាស់ទៅជាអនាគាហើយនោះហើយប្រពន្ធសុំទៅបួសនោះអាហ្នឹងគេគាត់ដល់ពេលអនាគាហើយអស់លោកភៈដែរទៀតហ្នឹងសម្ព័ន្ធភាពប្តីប្រពន្ធអស់ធម្មនាគាណាគាអស់សោតានៅមានធម្មតាអញ្ចឹងហើយបានអាត្មាចេះតែថាពុទ្ធជនយើងយកតែអារូបភាពខាងក្រៅយកមកកេងចំណេញ ណាបើថាសិលហ្នឹងមិនស្រឡាញ់មែនទេវាស្រឡាញ់អា form ខាងក្រៅបើថាសិល8ត្រូវស្លៀកមិនអីអាម៉េចអីអាម៉េចនោះចောက်អាម៉េចអាម៉េចហ្នឹងដោយពិបាកអាត្មាកាលនៅវត្តនីរតហ្នឹងអញ្ជើញលោកយាយសិល10សិល8អីមកចូលរួមដែរហ្នឹងឲ្យគាត់ទៅឡើងហូបតុកមួយគេមួយឯងគាត់ថាទេខ្ញុំមិនហ៊ានទេខ្លាចខុសរបបហាខុសរបៀបហ៎ព្រោះគាត់អ្នកសិល10គាត់មិនហ៊ានឡើងអង្គុយតុកហូបទេគាត់ត្រូវអង្គុយហូបអីត្រឹមត្រូវដូចលោកអីចឹងថាលោកក៏គ្មានរបៀបចឹងដែរអាហ្នឹងយើងធ្លាប់ឃើញហ្នឹងពាក្យថាឆាន់ឈរឆាន់ក៏បានមានតោះអីកុំឲ្យលេងដូចក្មេងអ្នកស្រុកទៅបានទេហ្នឹងដើរឆាន់ក៏បានឧទាហរណ៍ថាឥឡូវផ្លូវបញ្ញាប់ហើយទៅតាមអ្នកអតេះអីគេទៅហើយម៉ោងថ្ងៃត្រូវឆាន់លោកកាន់បាត់ដើរឆាន់ប៉ិនឆាន់ដោយសង្រួមមានខុសអីហើយយើងមកទោះលោកពេនភ្នែនឆាន់ថ្ងៃមួយគ្រាន់លោកកើតបួសគូតលោកពេនអត់កើតលោកបាត់ជើងឆាន់តាមថាហេមិនគាត់បាត់ជើងឆាន់ បាត់ជើងមិនសង្រួមពេក វាជាប់ទៅរបៀបថ្ងៃណារបៀបហ្នឹងវាបាត់គ្រូវិន័យមែនតើអស់ថាថារបៀបហ្នឹងឯង មួយសុខគ្រូវិន័យ ចឹងមិនថាស្អីវាចេញទៅពីចេតនាខាងក្នុងនេះយើងរៀនទៅវាចេញពីក្នុងនេះមិនដឹងហ្នឹងអលោកដេកឆាន់ក៏បានបើលោកអាពាតអង្គុយអត់កើតលោកមិនសឹងឆាន់បានហើយវិន័យអារឿងទទួលមិនមែនចាំបាច់ទល់អាឈរទទួលឬក៏ស្អីឧទាហរណ៍លោកឃ្លានហើយលោកអង្គុយដេកលោកទៅបិណ្ឌអត់បានលោកដាក់បាតនៅជើងលោកចឹងហើយលោកសឹងចឹងទៅបើយើងទៅលោកខ្លាចលោកអដេញភ្ញាក់ដាក់បាតហ្នឹងបានលោកងើបឡើងឆាន់បានមានតោះខុសអីទេ មិនចាំបាច់លោកទទួលមិនចាំបាច់ទេព្រោះលោកចាត់ទុកថាអាត្មាទទួលដោយកម្រាលនេះទីហោថាឥឡូវលោកលោកគង់លើកម្រាលហើយលោកដាក់បាតលើកម្រាលហ្នឹងបើនរណាមកដាក់បាតអាត្មានឹងទទួលតាមរយៈកម្រាលហ្នឹងព្រោះពាក្យទទួលទទួលផ្ទាល់និងទទួលរបស់ជាប់នឹងកាយដោយរបស់ជាប់នឹងកាយថាវិន័យយើងរៀនឲ្យអស់ទៅស្រួលងាយទេប៉ុន្តែយើងជាប់តែរបៀបហ្នឹងប្រកាន់ទៅគ្នាហ្នឹងឯង ចេះជាងលោកនៅខ្លាំងមើលលោកចេះលោកចុះលោកអត់ខ្វល់ចេះ អត់ទេតែយើងរៀនតាមដានខ្លួនឯងទៅយើងសប្បាយចិត្តនឹងតាមដានខ្លួនឯងវិញលែងសប្បាយចិត្តនឹងតាមដានគេហ្នឹងបាទហើយដូចប្រកេនអញ្ចឹងជួនកាលចេះថាលើកឲ្យផុតមុំតែឆ្មាបោលរួចមានណា ហើយជាមួយឆ្នាំហោត្រាំហោ អត់ប្រកេននេះប៉ះមិនបានសិតតែសិតអត់មានក្នុងវិន័យបើក៏បង្កើតតែរបៀបហ្នឹង លើកផុតនេះពេលប្រជុំដងដងរាប់ពាន់ចាស់ឬក៏យ៉ាង អាត្មាទៅពោធិ៍សាត់ដំបងក្មេងស្រីម្នាក់ហ្នឹងអាយុប្រហែល6 7 10អីចឹងសង្ឃទានហើយដល់ពេលប្រគេនហ្នឹងឃើញអាចង្ហាន់វានៅឆ្ងាយគាត់ទៅជួយរៀបមកតាចាស្រីហាកំប៉ះរបស់លោកគឺខ្ញុំអត់ញាក់ឡើងកញ្ញាំងរត់ចូលក្នុងវិញបាត់ជើងរៃមកទៅពីតាហ្នឹងឯង បានទេគេ អត់បញ្យល់គ្នាឲ្យគាត់អត់ដឹងហើយតែចឹងគ្នាមិនបានមកចិត្តទៀតហ្នឹងហើយ ខំជួយលើកទៅចិត្តចិត្ត ចឹងបានអាត្មាឥឡូវអាត្មាមិនចង់ឲ្យរបៀបរបបអីពេកទេមកថ្វាយអង្គមមិនថ្វាយអង្គមអីគុំខ្វល់សំខាន់ឲ្យយល់សិនពពុទ្ធទៅមិនដែលទៅកំងឲ្យពីណាថ្វាយអង្គមទេព្រះអង្គទៅបញ្យល់ខ្លះហ្នឹងអង្គុយមួយព្រះអង្គពេលភ្នែកទល់ព្រះអង្គចឹងវិខមួយអង្គគេថាគេបួសឧទ្ទិសពពុទ្ធហើយដល់ព្រះអង្គទៅមានស្គាល់ព្រះអង្គថាជាពពុទ្ធណាទៅដល់សួរថាអឺអាវុសោណែឯងបួសឧទ្ទិសនរណាខ្ញុំបួសឧទ្ទិសពពុទ្ធអង្គុយនិយាយគ្នាចឹងហើយព្រះអង្គនៅពីមុខជិះហ្នឹងហើយណែឯងជាប់ធ្លាប់ជួបពពុទ្ធទេអត់ទេអង្គនិយាយបញ្យលបញ្យលបញ្យលជ្រះថ្លាយូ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 គឺនេះចេះដឹងច្រើនណាហ្នឹងបានដល់យល់ធម៌ទៅក៏ក្រាបថ្វាយបង្គំពពុទ្ធពីចងាយហ្នឹងហើយហ្នឹងហើយព្រះអង្គអត់ខ្វល់ទេណែស្គាល់យើងពពុទ្ធមិនពពុទ្ធមិនសំខាន់ស៊ីអត់អត់ខ្វល់ លោកសំដែងដល់ដឹងធម៌លោកដូចឃើញ ហ្នឹងហើយព្រោះការងារព្រះអង្គឲ្យទៅយល់សច្ចធម៌ដែរថារឿងគោរពរឿងអីហ្នឹងរឿងរឿងរបស់គេទេពពុទ្ធអត់ខ្វល់រឿងហ្នឹងទេហើយរាល់ថ្ងៃញាតិញោមក្មេងដែលមិនចូលមកចិត្តលោកឬក៏មកទទួលធម៌ដោយសារអីគាត់វាពិបាកអារបបហ្នឹងអារបៀបរបបមិនដឹងនិយាយមិនអមិនដឹងថ្វាយអង្គមចេះអញ្ចោគ្នាវាទៅយករបៀបទៅដាក់មានន័យថាយើងធ្វើរបាំងមួយមិនឲ្យចិត្តស្និទ្ធគ្នាបានដែរបើនៅកុំខ្វល់ធ្វើធម្មតាធម្មតាទៅមានកន្លែងអង្គុយមានកន្លែងអីស្រួលទៅអញ្ចឹងមិនថា កន្លែងវត្តហ្នឹងនោះយើងមកអង្គុយមានកន្លែងអង្គុយចឹងមានកន្លែងចឹងទៅក្មេងៗក៏អាចមកបានប៉ុន្តែមកឲ្យអង្គុយបត់ជើងបត់អីគ្នាវាមានពាក់ព័ន្ធធัวណាអាហ្នឹងប្រពៃណីខ្មែរសុទ្ធហ្នឹងអានោះហ្នឹងហើយ បត់ជើងអាឡៃតែផ្អៀងចុះជើងឡើងឈឺជើងត្រូវហើយបាទផ្អៀង រឿងថ្វាយបង្គំមិនថ្វាយបង្គំអត់សំខាន់អីសោះហ្មងនៅពេលគេជ្រះថ្លាគេសប្បាយចិត្តគេថ្វាយក៏ថ្វាយទៅមិនថ្វាយធម្មតាទៅអាហ្នឹងរឿងរបស់គេតាប៉ុន្តែយើងរបៀបយើងជាប់មួយរបៀបហ្នឹងពេកដល់របៀបពេកទៅធ្វើឲ្យឃ្លាតហើយវិធីទាំងឡាយបង្កើតមកមានរបៀបទៅកំពង់ចាមថ្ងៃមុនអាណិតដែរលោកតាអាចារ្យហ្នឹងគាត់នៅតែមានបំណងល្អប៉ុន្តែធ្វើម៉េចគាត់បានតែប៉ុណ្្នឹងស្គាល់គាត់យូរដែរញាតិញោមប្រគេនចហាន់អាត្មានៅអាផែលើទឹកហ្នឹងណាហើយលោកគួយទៅវាលិចទឹកហ្នឹងទៅឆ្ងាយទៅនេះមួយញាតិញោមក៏ស្ដាប់ធัวហើយហើយអញ្ចឹងទៅគាត់គ្រាន់ទៅចង់ប្រគេនចហាន់លោកអញ្ចឹងគ្រាន់តែចង់ប្រគេនចង្ហាន់ភ្លាមក៏គាត់អត់ឲ្យប្រគេនហេប្រគេនអត់ថ្វាយអង្គមអត់សុំសិលមិនកើតវាទៅជាដាក់មេក្រូសុំសិលនឹងផ្អើលទឹកគេនឹងទៀតទៅឃើញទេគាត់ថាវាទល់តែថ្វាយអង្គមវាទល់សុំសិលសិនមកប្រគេនចង្ហាន់អីឃើញរបៀបហ្នឹងអាត្មាឥឡូវហ្នឹងឲ្យតែចូលរបៀបដូចធុញហើយធុញឥឡូវរបៀបវាអត់កើតបញ្ញាហ្នឹងហើយ សូមអត់ទោសគេណាចាំសុំសិលហ្នឹងលោករមួលពោះខ្លាំង អញ្ចឹងបានសិលវានៅតែលើរបៀបទៀតហើយដល់ជីវិតពិតវាអត់មានសិលរាល់ថ្ងៃហ្នឹងសិលនៅតែលើរបៀបតែជីវិតពិតអត់មានសិលតាមផ្លូវប៉ះគ្នាបន្តិចបន្តួចអត់បានព្រោះសិលនៅតែលើរបៀបពុទ្ធឲ្យរក្សាសិលគឺសិលជានិច្ចហៅថានិច្ចសិលសិលជានិច្ចគ្រប់គ្រាពេលនិយាយពេលធ្វើពេលរស់ស៊ីពេលទៅតាមផ្លូវអ្នកត្រូវរក្សាសិលហ្នឹងសិលរហូតគុណហ្នឹងជាសិលហើយដល់យើងសិលទុកក្នុងកម្មវិធីហើយកម្មវិធីអត់មិនបានហើយដល់តែពេលទៅតាមផ្លូវអត់សិលបាននេះវាទៅចេះហ៎គឺខុសហ៎បើមានសិលក្នុងខ្លួនធ្វើអីក៏អញ្ចឹងបានមុនមកហ្នឹងមកជួបប្អូនម្នាក់គាត់ធ្វើការនៅពលានយន្តហោះហ្នឹងគាត់និយាយពីគាត់ទៅបួស10ថ្ងៃធ្វើសិល10អីចឹងណាគាត់ថាសិល10ហើយសិល10យើងដឹងត្រូវអត់កាន់លុយកាក់ទេត្រូវលះលុយកាក់មិនមែនត្រឹមអត់កាន់ទេត្រូវលះហ្នឹងហើយប៉ុន្តែឈ្មោះទៅសិល10ប៉ុន្តែម្នាក់ៗកាន់លុយពេញកប៉ៅហើយវិធីបួសសិល10ឃើញមនុស្សជាប់នឹងឈ្មោះឯងជាប់នឹង form ជាប់នឹងទម្រង់ជាប់នឹងពិធីហ្នឹងហើយអ្នកទៅរសាសិលនៅវត្តហ្នឹងហៅលោកយាយធម្មតាមិនបានទេហៅបាសកាមិនបានទេគាត់បុកប្រជាណាត្រូវហៅលោកយាយសិលវតីហៅលោកយាយសិល10ឬសិលជាប់ជាមួយណាឈ្មោះនឹងទៀតហើយទាំងលះកិលេសទៅណារួចទេជាប់ឥឡូវនេះជាប់ form អញ្ចឹងជាប់ form បួសក៏ជាប់ form បួសកាន់សិល8សិល10ក៏ជាប់ជាមួយនឹងអា form ហ្នឹងមានស្អីអានឹងមានអ្នកកម្លាំងនេះនេះអញសិលខ្ពស់អញអីហ្នឹងមិនមែនទេទៅលះកិលេសស្អីចឹងមកថារៀនវាឲ្យដឹងទៅទៅលះអីព្រោះអបោសតសិលឧបោសតសិលមែនតែនទៅគឺបង្រៀនមនុស្សឲ្យដាក់ខ្លួនទេបង្រៀនមនុស្សឲ្យដាក់ខ្លួនបង្រៀនមនុស្សកុំឲ្យលើកខ្លួនមែនតែនទៅអញ្ចឹងហើយបានជាសិក្ខាបទមិនឲ្យអង្គុយលើទីសេនាសនៈខ្ពស់ទេមិនឲ្យប្រើសេនាសនៈដ៏ប្រសើរនឹងទេដោយសារអីឲ្យរៀនដាក់ខ្លួនប៉ុន្តែយើងវាទៅជាលើកវិញហ្នឹងហើយឃើញទេឃើញដើរប្រច្រាស់ហ៎ឲ្យរៀនឈប់ប្រកាន់ខ្លួនឲ្យឈប់តម្កើងខ្លួនឲ្យដាក់ខ្លួនមិនឲ្យទាំងតែងម៉ាក់កាយេស្អីផងឲ្យវាទៅសាមញ្ញសាមញ្ញទៅថ្ងៃនោះរៀនណាហ្នឹងរៀនណាប៉ុន្តែបើមិនចឹងឡានសិល10ឯងកុំមកញ៉ៃញ៉ៃអញសិល10 ខ្ញុំកណាសូមនៅតែមិនអស់សង្ស័យរឿងមួយថាចូលមកពេលខ្លាំងសូមអត់ទោសខ្ញុំកណានឹងវាភ្លេចថាថ្ងៃសិលនោះទៀននោះដែលសម្អាតខ្លួនមួយទឹកមួយអីហើយទៅក៏លាបគ្រីមការពារថ្ងៃនឹងផងហើយលាបទឹកអប់ទៀតទៅគ្រីមការពារថ្ងៃមិនមែនគ្រឿងលម្អទេទឹកអប់ប្រពន្ធចាគ្រីមការពារថ្ងៃមិនមែនគ្រឿងលម្អទេបើដាក់ទឹកអប់ទឹកអីអាហ្នឹងបានវាចាំមានខុសអីដឹងពេលណាធ្វើពេលហ្នឹងជាប់ជាប់ទៅកុំឲ្យដាក់បន្ថែម จะមានអីខុសពីបាញ់ហ្នឹងប៉ុន្តែមួយទៀតសុំឡើងហ្នឹងកុំឲ្យតែចេះកុំឲ្យមានចេតនាស្អែកកាន់សិលអញបាញ់ឲ្យហើយឲ្យវាជាប់អារឿងមិនដឹងជារឿងមួយណាដល់ដល់ឲ្យធ្វើថែមពីព្រោះត្រូវដឹងគោលដៅត្រូវដឹងគោលដៅថាតើហេតុអីបានត្រូវតមព្រះអង្គឲ្យរៀនលះចិត្តទេមិនមែនរឿងកាយទេគឺលះអាចិត្តជាប់ជាពាក់នឹងអាហ្នឹងហើយបើមានចេតនាថាស្អែកថ្ងៃសិលថ្ងៃនេះបាញ់ឲ្យហើយឲ្យវាជាប់ដល់ស្អែកដូចតែដូចកាត់តាមវិន័យអត់ខុសទេកាត់តាមវិន័យអត់ខុសទេយើងបាញ់តាំងពីថ្ងៃហ្នឹងប៉ុន្តែចេតនាយើងយើងចង់ឲ្យក៏អូបដល់ថ្ងៃហ្នឹងហើយចេតនាតែសិលសិលអត់ដាច់ទេតែចិត្តអត់ចម្រើនទេចិត្តហ្នឹងអត់ចម្រើនទេចង់នឹងថាក្នុងសិក្ខាទីសម្រាប់លៀបនេះខ្ញុំយ៉ាងយកអាហ្នឹងយើងអត់ចង់ឲ្យគេធំក្លិនប៉ុន្តែហ្នឹងលៀបទៅក្អូបអាហ្នឹងវាចូលបើលៀបក្នុងន័យបំបត្តិក្លិនព្រះអង្គអនុញ្ញាតព្រោះមានភិក្ខុមួយក៏ព្រះអង្គអនុញ្ញាតដែរលោកធំក្លិនដូចសេះអញ្ចឹងវាមានអាប្រដាប់សម័យនោះមានប្រដាប់លៀបកុំឲ្យមានគ្រឿងក្រអូបហ្នឹងលៀបបំបត្តិក្លិនអនុញ្ញាតបើក្លិនវាអញ្ចឹងមែនលៀបបំបត្តិក្លិនបាននិយាយរួមនៅតែលើចេតនាបើយើងមិនមែនដើម្បីបំបត្តិក្លិនចង់ឲ្យវាក្រអូបអីអីណានេះអាហ្នឹងថាគិតតែចិត្តទៅឆាប់យល់ចេតនាមានណាហ៎ចាំឲ្យយើងស្អាតចាំយើងល្អលោភៈនឹងលោភៈហ្នឹងទី4ខ្ញុំនឹងគេបាញ់យកអត់ទៅតាមមួយទៀតហ្នឹងចឹងចូលមួយទៀតលោកចាស់គ្រូអត់ប្រមាថាយើងតាំងចិត្តថាយើងអត់លៀបទេប៉ុន្តែយើងចែកចង់ហ្នឹងមិនដែរអាហ្នឹងវាអត់ដាច់សិក្ខាបទទេប៉ុន្តែលោភៈហ្នឹងវាកើតជាលោភៈកើតតែកុំហាមវាចិត្តបទជនអញ្ចឹងគ្រាន់តែឲ្យដឹងថាអញលោភៈកើតទៀតហ្នឹងកុំហាមចាំតែធ្វើអញ្ចឹងចាំទុកបានទេណាហ្នឹងបងណាហ្នឹងហើយតាមដានដឹងថាអូលោភៈកើតតែកាលណាយើងដឹងដឹងវាស្ងប់ទៅវិញអានេះលោភៈតែអញ្ចឹងលៀបវាមានលៀបបំដងខ្លួនយើងឯងវាគ្រាន់តែបំពេញលោភៈប៉ុណ្ណោះយូរយូរយូរទៅយើងឃើញថាអាចិត្តចង់ធ្វើអីធ្វើអីហ្នឹងយើងនឹងលែងឃើញថាខ្លួនឯងបានអីវាឃើញតែបំពេញឲ្យតណ្ហាវាឃើញតែបំពេញឲ្យលោវាមិនបានឃើញអានោះហ៎បើវាងាយនោះបើវាងាយងាយនោះវាសម្បូរអ្នកដល់នៅពៀនបាត់ហើយយល់ទេព្រះអង្គថាចេះព្រះអង្គថាការដែលមានបញ្ញាបាញ់បំបែកនៅវងខ្មាំងគឺកិលេសហ្នឹងណាព្រះអង្គឧទាហរណ៍ចេះរោមទ្រាយវាស្រួចដូចបញ្ជុលអញ្ចឹងណារោមទ្រាយហ្នឹងយើងដោតជាមួយដើមចេកអញ្ចឹងទៅឲ្យវាមុខស្រួចមកយើងហើយយើងកាន់ធ្នូបាញ់ឲ្យចូលចំអារោមទ្រាយហ្នឹងណាហើយឲ្យវាបែកជាចម្រៀកចម្រៀកព្រះអង្គថាមិនងាយយ៉ាងណាបញ្ញាដែលដូចជាព្រួញបាញ់បំបែកវងខ្មាំងគឺកិលេសហ្នឹងរឹតតែមិនងាយជាងអាហ្នឹងទៅទៀតអញ្ចឹងបានមានពេលខ្លះព្រះអង្គឧទាហរណ៍ថាមនាលភិក្ខុទាំងឡាយប្រសិនបើមានពិធីមួយពេលព្រឹកណែឯងឲ្យគេចាក់100លំពេងពេលថ្ងៃត្រង់គេចាក់100លំពេងទៀតចាក់លិចលិចល្ងាច100លំពេងទៀតធ្វើយ៉ាងនេះអស់100ឆ្នាំរួចពី100ឆ្នាំទៅអ្នកអាចបាញ់បំបែកវងខ្មាំងគឺកិលេសក្នុងចិត្តរបស់អ្នកបានហើយបានភាពជាព្រះអរហន្តណាឲ្យគេចាក់ចុះវាងាយណាស់អានោះមកពេលស្លាប់បានហើយប៉ុនជាឧទាហរណ៍អញ្ចឹងបានកុំឲ្យយើងមើលងាយនិយាយចឹងមកជួនកាលយើងអស់សង្ឃឹមប៉ុន្តែកុំឲ្យមើលងាយថាវាមិនងាយទេហើយបើមិនងាយចឹងនៅបដាច់បដោយបដាច់បដោយរឹតតែមិនងាយទៀតណាព្រោះវាអត់ no choice ថាដើម្បីរួចចាកផុតទុក្ខមិនដើរតាមផ្លូវហ្នឹងមិនបានទេត្រូវតែដើរតាមផ្លូវហ្នឹងអញ្ចឹងដែលលើកឧទាហរណ៍ហ្នឹងឲ្យយើងលះបង់បន្តិចបង្កើនការព្យាយាមបន្តិចហ្នឹងហើយអញ្ចឹងប៉ុណ្្នឹងចុះ